តតមកថាមានបងអូនស្រីម្នាក់អាយុប្រហែលជា23ឆ្នាំទៅរស់នៅផ្ទះជាមួយនឹងគាត់ហ្នឹងគឺរយៈពេលប្រហែលជា7ខែហើយហើយក្នុងអំឡុង7ខែហ្នឹងគឺរស់នៅផ្ទះគាត់ជាអ្នកគ្រប់គ្រងអីអញ្ចឹងណាបើតែគាត់ថាបងអូនស្រីហ្នឹងក៏ធ្វើការងារអីក្នុងផ្ទះហ្នឹងដែរបើតែធ្វើការងារខាងក្រៅបានហើយម្យ៉ាងគ្នាជាមនុស្សចំណូលថ្មីនៅក្នុងភូមិចឹងក៏អញ្ចឹងក៏មិនដឹងថាទៅធ្វើការនៅណាហើយជប់ក៏ឆ្ងល់ថាហេតុអីក៏គ្រួសារគាត់ទទួលឲ្យបងអូនស្រីហ្នឹងទៅស្នាក់នៅផ្ទះជាមួយនឹងគាត់បើអត់ដឹងថាជាអ្នកណាផងហ្នឹងហើយសុខសុខគេទទួលគេឲ្យទៅស្នាក់នៅផ្ទះមួយខ្លួនឯងហ្នឹងសួរចុះសួរឡើងតែមិនដឹងថាបងអូនស្រីហ្នឹងគឺស្គាល់គ្នាជាមួយអ្នកធ្លាប់ធ្វើការជាមួយគ្នាហើយក៏មកសុខភូមិអ្នកធ្លាប់ធ្វើការហ្នឹងក៏នៅលំអិតយើងនឹងសាកសួរនាំគាត់បន្ថែមតែជប់និយាយត្រួសត្រាខ្លះខ្លះសិននេះដោយបានដឹងមកខ្លះខ្លះហ្នឹងស៊ីខេគឺដោយសារតែបងអូនស្រីម្នាក់ហ្នឹងគឺគាត់មកធ្វើការនៅភ្នំពេញហើយក៏ជ្រុលដូចថាមានផ្ទៃពោះជាមួយនឹងមនុស្សផុសដែរដូចថាជាស្វាមីជាអ្នកស្រឡាញ់គ្នាអីចឹងសង្សារគ្នាអីចឹងណាខ្ញុំក៏មិនដឹងថាគាត់បានរៀបការឬមិនយើងចាំសួរជួបសួរគាត់ទាំងអស់គ្នាណាប៉ុន្តែអ្វីដែលយើងបានដឹងមកហ្នឹងគឺដល់ពេលហើយម្ដាយឪពុកគាត់ហ្នឹងគឺម្ដាយគាត់ហើយលោកយាយរបស់គាត់ហ្នឹងគឺអត់ទទួលស្គាល់អត់ទទួលស្គាល់គាត់ហើយគាត់អាចហ៊ានត្រឡប់ទៅផ្ទះវិញទៅគាត់ចេះតែស្ដារសុំអ្នកនេះនៅសុំអ្នកនោះនៅអញ្ចឹងទៅហើយតមុនក្នុងពោះ5ខែកន្លងហើយហើយគាត់មើលដើរសុំអ្នកនេះនៅសុំអ្នកនោះនៅអញ្ចឹងវាក៏ពិបាកដែរមិនអញ្ចឹងហើយក្រុមគ្រួសារគេបើថាយើងខ្លួនមួយទៅសុំស្នាក់នៅជាមួយគេទៅធ្វើការចាត់ទុកថាឲ្យលុយថ្លៃជួលផ្ទះថាអីអញ្ចឹងអាហ្នឹងគ្រួសារគេចេះឲ្យនៅហ៎ប៉ុន្តែនេះយើងមានផ្ទៃពោះទៀតបើសុំនៅជាមួយគេឲ្យគេមើលថែយើងឬអនាគតទៅបន្តិចទៀតតែសម្រាប់កូនគេមិនត្រូវមើលថែតំយើងអញ្ចឹងមិនកើតណោះអញ្ចឹងឥឡូវបងស្រីហ្នឹងគាត់ដែលស្អប់មានទីពឹងហើយហើយម្យ៉ាងបងស្រីដែលគាត់ទទួលឲ្យស្នាក់នៅហ្នឹងធម្មតាមិនសាច់ញាតិយើងទោះយ៉ាងណាយើងក៏ត្រូវតហោកន្លែងណាដែលឲ្យគេស្នាក់នៅដល់ហ្នឹងហើយស្រួលដែរមិនឲ្យនឹងឲ្យយើងមិនអាចយឹតយងគេបានណាត្រូវចាអញ្ចឹងគាត់ក៏ព្យាយាមតែតតងមក ABC ទៅហើយយើងក៏ទទួលបងស្រីអត់ស្នាក់នៅ ABC បណ្ដោះអាសន្នសិនហើយដែលទទួលឲ្យគាត់មកហ្នឹងគឺយើងសុំឲ្យគាត់មកកាត់ពីម្សិលមិញមានន័យថាមកស្នាក់នៅនឹងមកមកតែគាត់អត់ហ៊ានមកម្នាក់ឯងគាត់ក៏សុំឲ្យបងហ្នឹងឯងអ្នកមីងដែលគាត់ជាអ្នកឲ្យបងស្នាក់នៅហ្មងណាចាតែនេះគាត់អ្នកឲ្យបងស្នាក់នៅតែមកយើងហ្នឹងចាអញ្ចឹងគាត់ជូនមកម្នាក់គាត់អត់ហ៊ានបដោតបងស្រីមកម្នាក់ឯងដែរអញ្ចឹងឥឡូវគាត់បានមកដល់ទាំងពីរនេះឯងចាំយើងសុំធ្វើការសម្ភាសគាត់តែម្ដងព្រមអាចចូលទៅមើលនៅក្នុងការ live របស់ page ABC FB បានចាឲ្យនឹង page អាចារ្យ A ចាយើង live ចេញពី page អាចារ្យ A ហើយនឹង live share បន្តចូលទៅក្នុង page ABC FB ចា ABC នៃជីវិតផងដែរនឹង page ABC Fan Club ចានឹងឲ្យព្រមអ្នកស្ដាប់អាចចូលទៅមើលបានហើយមានអីអាចជួយចូលរួមជាមួយនឹងយើងបានដូចគ្នាណោះចាឥឡូវសុំជួបអ្នកមីងមុនចាជិះសួរអ្នកមីងចាជិះសួរខ្ញុំក៏មិនដឹងដែរវាទៅជាមួយមីប៉ៅក្មួយហ្នឹងចាខ្ញុំសែងមិនសិនអូអញ្ចឹងគាត់ត្រូវជាមិត្តភក្តិរបស់ក្មួយអ្នកមីងក្មួយចាតែអញ្ចឹងទៅគ្នាហ្នឹងទៅឃើញទៅហ្នឹងវាទៅមែនទៅពីដងចាតែអញ្ចឹងខ្ញុំសែងមិនសិនហ្នឹងគ្នានឹងអង្គុយកប់ខ្ញុំក៏ដើរទៅសួរចាដើរទៅសួរវាចេះតែយំវាគ្មានលុយគ្មានកាក់ណាវាធ្លាក់ពីកម្មចន្ទានោះ3កម្មខ្ញុំសួរទៅដល់វាឈឺក្នុងពោះហ្នឹងក៏វាចេះតែថាគ្មានលុយគ្មានកាក់ណាទៅពេទ្យនោះចាសូទៅវាយំអោបខ្ញុំហើយខ្ញុំនឹងជួយត្រឹមវិធីអីហើយនៅជាមួយមីងម្ដាយមីងខ្ញុំគាត់ចាស់ចាស់អស់ហើយចាខ្ញុំលោអីហ្នឹងបានខ្ញុំមកចេះយកទៅឲ្យគាត់ហូបហើយខ្ញុំរាល់ដងខ្ញុំមកជំនុំលេងគេថាយើងរវល់ពីការងារណាពេលយើងមិនរវល់អញ្ចឹងចាដល់ពេលរវល់យើងមានដែរបានមកអីដល់ឃើញអញ្ចឹងខ្ញុំក៏មិនដឹងអញ្ចឹងមិននៅផ្ទះរបស់អ្នកមីងទេនៅផ្ទះរបស់នៅជាមួយមីងពូខ្ញុំអូបានគាត់ចាស់ចាស់ហើយចាដល់អញ្ចឹងខ្ញុំនឹងរកវិធីអីទេមានណាស់ឃើញលោកគ្រូបោអីស៊ីចាស៊ីព្រោះខ្ញុំស្ដាប់តរិទ្ធយោដែរចាតែអញ្ចឹងខ្ញុំតេមកទៅចាបាទគាត់តែស្នាក់នៅផ្ទះអ្នកមីងរយៈពេលប៉ុន្មានហ្នឹងផ្ទះខ្ញុំវាអត់ទាន់ដែរទៅហ្នឹងឯងផ្ទះតែផ្ទះមីងរបស់អ្នកមីងឥឡូវខ្ញុំនិយាយថាផ្ទះអ្នកមីងអញ្ចឹងមកទៅគាត់និយាយគ្នាកុំអត់ហ្នឹងឯងមកវិញឆ្ងាយទៀតនៅផ្ទះអ្នកមីងរយៈពេលប៉ុន្មានហើយវាទៅលើកមុនបាន2យប់ដល់សារក្រែងទៅប្រហែលបានជា2-3យប់អញ្ចឹងណាអូនចាំបាយយំអញ្ចឹងបើខ្ញុំវាមិនដែលបានរាក់តាក់អីវាទេខ្ញុំដល់មនុស្សចម្លែកខ្ញុំមិនដែលបានស៊ូនាំអីអញ្ចឹងណាចាហ្នឹងហើយជាទៅហ៊ូមកហ៊ូអញ្ចឹងទៅចាដល់មិនសើមអញឃើញអញ្ចឹងខ្ញុំដូចអាណិតអញ្ចឹងមានន័យថាមិនតែនៅបានប្រហែលមួយខែ
នៅមិនតាន់ណាបើវាទៅចុះឡើងបើឲ្យរយៈចិត្តចូលមួយខែវាចុះឡើងចុះឡើងហ្នឹងណាចាហ្នឹងហើយវាទៅមកទៅមកអញ្ចឹងតើអូដល់ពេលហើយអ្នកមីងមើលទៅគួរឲ្យណាស់ថាមានជំនាញប៉ុណ្ណាណាទៅមកទៅមកសាក្នុង ABC ទៅណោះចាហ្នឹងហើយហ្នឹងហើយចុះមានន័យថាបើនិយាយពីក្រុមធ្វើសាររបស់គាត់គេហៅថាមនុស្សចិត្តធំហ៎ចាជួយទាំងអស់ហ្នឹងជួយដោយមិនដឹងថាដល់អត់តន់ខ្វល់ថាតើមកពីណាឬមានបញ្ហាអីចាអត់តន់ខ្វល់សួរហ៎ជួយសិនអឺនៅនឹងសិនក៏បានដែរយ៉ាងណាក៏ជាអ្នកស្គាល់ជាមួយនឹងក្មួយរបស់គាត់អញ្ចឹងឥឡូវយើងមកសួរបងអូនស្រីវិញម្ដងណាប្រហែលមិនសមហ្នឹងគឺចង់ដឹងរឿងរ៉ាវរបស់បងអូនស្រីបន្ថែមទៀតមែនតើជាពិសេសគឺអត់តន់ច្បាស់ថាតើរឿងហ្នឹងវាយ៉ាងម៉េចឬបញ្ហាហ្នឹងវាដល់កម្រិតណាវាមានបញ្ហាអីគេខ្លះហ្នឹងគឺអត់តន់ដឹងទាំងអស់ហ្មងយើងគ្រាន់តែសួរនាំតែយើងដឹងថាបងអូនស្រីក៏អត់មានទីពឹងហើយបានតែជួបនឹងអ្នកមីងដែលគាត់ជាក្រុមគ្រួសារដែលថាចិត្តល្អណាអាចទទួលគាត់សាក់នៅបដាសានអញ្ចឹងឥឡូវយើងមកជួបបងអូនស្រីទាំងអស់គ្នាហ្មងតែដើម្បីបានដឹងថាតើរឿងរ៉ាវហ្នឹងវាយ៉ាងម៉េចណាចាតោះបងអូនស្រីសួស្ដីឈ្មោះឲ្យបងហៅឈ្មោះមួយណាហៅជីងណាតែបងលឺសូមានប្រិមត្ត ABC ម្នាក់គាត់តេមកថាគាត់ស្គាល់គ្នាជាមួយនឹងបងស្រីអូនបងស្រីបងអញឈ្មោះជីងហើយបានចាចាំមិនបានយើងដាក់ឈ្មោះជីងដែរនេះនិយាយទៅខ្ញុំមកនោះខ្ញុំមកធ្វើការនៅពេញនោះខ្ញុំអត់ទាន់គិតមកយកទេអូយ៉ាងនេះបានបងយកសម្បត្តិកណាតបងស្រីមកដាក់ពិធីការនេះអូហើយសម្បត្តិកណាតបងស្រីមកឥឡូវហ្នឹងទាត់មែនទីហ្នឹងខ្ញុំអាចចូលធ្វើការបានណាបងចាហើយគេសួរពីយើងរៀនបានកម្រិតណាខ្ញុំទី11មែនអូតែឈ្មោះគឺបងស្រីខ្ញុំអឺអញ្ចឹងមិនខ្ញុំបានគេអាចទទួលយើងយកធ្វើការបានអូត្រូវហើយអញ្ចឹងមានន័យថាអាយុដែលប្រហែលថា23ឆ្នាំហ្នឹងក៏យុបងអីដែរបងស្រីខ្ញុំដែរពីព្រោះម្សិលមិញហ្នឹងបងតេទៅជួបម៉ាក់បងអូនហើយគាត់ប្រហែលថាអីទៅយុ8 10ឆ្នាំចាហ្នឹងហើយបងហើយខ្ញុំឈ្មោះប៉ាត់គឺសារ៉ែនគីមហុយគីមហុយណាចាហ្នឹងហើយតែគេហៅខ្ញុំតាតាគីមអញ្ចឹងចាហ្នឹងហើយហ្នឹងហើយឈ្មោះប៉ាត់គីមតោះឥឡូវបងហៅជីងហ្មងតែចឹងណាអឺជីងអាចឲ្យបងព្រោះប្រិមត្តស្ដាប់របស់យើងខ្លះគាត់បានដឹងហើយតែអ្នកខ្លះក៏អត់បានដឹងពីបញ្ហានឹងផលវិបាករបស់អូនហេតុអីបានជាឯងសាក់ដាច់ទៅនៅដល់ខេត្តព្រៃវែងទៅនៅជាមួយអ្នកមីងដែលមិនមែនជាសាច់ញាតិយើងសោះទៅអត់នេះចាប់ទុកថាអ្នកក្រៅសុទ្ធហ្មងទេមិនដែលស្គាល់ទេលោកបងចាហ្នឹងហើយហេតុអីបានជាយើងសាក់ដាច់ទៅនៅជាមួយគាត់បានខ្ញុំស្គាល់តាមរយៈក្មួយស្រីគាត់ដែលធ្វើការនៅណាហ្នឹងចាហ្នឹងហើយពេលដែលខ្ញុំមានរឿងមានរ៉ាវចឹងទៅខ្ញុំបាននិយាយថាអ្នកតែខ្ញុំក៏អត់ទូស្គាល់ខ្ញុំទេព្រោះថាខ្ញុំថាពោះធំអញ្ចឹងអ្នកតែក៏អត់យកអញ្ចឹងណាទៅហើយខ្ញុំមកខ្ញុំថតបងសរុបអញ្ចឹងមកណាហូតណាចិត្តដាច់តានិយាយមកចង់និយាយអីក៏បានដែរឲ្យវាធូរចិត្តព្រោះយើងលាក់ទុកមកយូរហើយណាតើវាយកតាមរហូតដល់មកអត់ពេលអញ្ចឹងថាឯងទៅនៅមួយយាយខ្ញុំទៅកងយាយខ្ញុំចាក់ចាក់ដែរអញ្ចឹងណាតើខ្ញុំក៏ថាឥឡូវខ្ញុំអត់មានជំរឿនខ្ញុំទៅនៅអញ្ចឹងណាហើយពេលដែលខ្ញុំទៅនៅហ្នឹងគឺខ្ញុំមានលុយក្នុងខ្លួនចំនួន300ចាដែលសំគីធ្វើការគឺអត់ដៃជាអ្នកឲ្យអូពេលដែលយើងឆ្លោះគ្នាហ្នឹងណាហើយមូលហេតុដែលខ្ញុំឆ្លោះគ្នាគឺទី1ពេលវាកុហកយើងរហូតខ្ញុំខលទៅខ្ញុំថាយកលុយបាក់ឆ្នាំវាថាធ្វើការពត់ដែកចងដែកហ្នឹងយកទៅទិញខ្លួនឯងហ្នឹងវាថាអញ្ចឹងតែដល់ពេលវាមកលេងមកម៉ែខ្មែរអើខ្មែរខ្ញុំគឺកូនគេមុនហ្នឹងពាក់កងដែកកងជើងឡើងឆែកដល់ពេលហើយខ្ញុំក៏ថាអត់មានលុយមិនបានកូនហ្នឹងពាក់ឆែកដែកឆែកជើងវាថាលុយវាចង់ធ្វើមិនក៏បានហ្នឹងម្ដងខ្ញុំក៏មិនមាត់ដល់ពេលម្ដងទៀតហ្នឹងរឿងធំបំផុតគឺខ្ញុំបានតែទៅថាខ្ញុំនឹងប្រឹងអ្នកឯងព្រោះអ្នកឯងបានកុហកខ្ញុំគឺពាក្យមួយឃ្លាគាត់និយាយថាគឺគាត់លែងជាមួយប្រពន្ធនឹង2ឆ្នាំគឺកថងហ្នឹងតែខ្ញុំជឿជាក់ហ្មងហើយខ្ញុំបានជ្រាបចាំ
ចាំចាំសរុបមកគេលេងសរុបមកគេអត់មានលេងទេគឺគេនៅជាមួយបងប្អូនដើមគេរហូតគាត់ចោលយើងនៅតែម៉ែក្មេងអញ្ចឹងអត់មានមកអាចជើងឬក៏មកអីទេគឺស្ទឹងអាចចោលយើងរហូតតាំងពីខ្ញុំពុះចូលមកខែឆ្លួជាមួយខ្ញុំតិចតួចទាត់ខ្ញុំមកជើងហើយប្រាក់លើកម្មចតាអានៅទី1គេវាយខ្ញុំមកក៏មានបញ្ហាទៀតដែរដល់ពេលហើយខ្ញុំក៏តែថាបាននៅតែចោលខ្ញុំអញ្ចឹងទៀតហើយនៅតែកុហកអញ្ចឹងទៀតអញ្ចឹងខ្ញុំសូមដាក់ពាក្យប្តឹងទៅយើងហើយខ្ញុំនិយាយមួយគាត់អញ្ចឹងណាថោងចំណិតដល់ខ្ញុំថាប្តឹងគឺខ្ញុំអត់មានពីណាជួយខ្ញុំប្តឹងទេបងគ្រាន់យើងនិយាយថាយើងចង់គម្រាមវាអញ្ចឹងណាឲ្យវាគិតគូរដល់យើងផងព្រោះថាកូននឹងក៏កូនវាដែរមិនកូនអីតែខ្ញុំទេដល់ពេលហើយគឺតែប្រាប់ម៉ែក្មេងខ្ញុំក៏មានឈ្លោះរឿងរ៉ាវគ្នាអញ្ចឹងទៅហើយម៉ែក្មេងខ្ញុំគាត់ចិត្តល្អណាប៉ាក្មេងម៉ែក្មេងខ្ញុំសឹងថាយើងគាត់ល្អជាងក្រុមគ្រួសារខ្ញុំទៀតជាងម្ដាយបកើតរបស់ខ្ញុំទៀតបើគាត់បាត់លើគាត់មិនបានមកចំណិតម៉ែក្មេងខ្ញុំផងខ្ញុំប្រាប់គាត់ទៅបងមែនថាមើងងាយអ្នកពុះធំអ្នកដូចណាមែនមើងងាយម្ដាយបកើតតែកូនពើពួកយើងពិបាក9ខែ10ថ្ងៃហ្នឹងឯងក៏ប៉ុន្តែគាត់សាច់ដុតតៃគាត់ជាម្ដាយក្មេងគាត់ទទួលយកយើងតែយើងអត់បានការមួយកូនគាត់គាត់ព្រមទទួលយកយើងគ្រប់បែបយ៉ាងគាត់និយាយថាគាត់មិនបោះបង់ចោលយើងទេតែចង់ចំណេញហាខ្ញុំវាឆ្អែតចិត្តនឹងប្តីនឹងពេកវាធ្វើបាបខ្ញុំវាធ្វើបាបទឹកចិត្តខ្ញុំពេកក៏ហត់ខែលែងគ្នាវាចង់ក្រោយវាជុំគ្នាវិញតែក៏យើងត្រឡប់ទៅលិនចុះឡើងចុះឡើងខ្ញុំទ្រាំអត់បានទេបងបានខ្ញុំដល់ថ្នាក់បានខ្ញុំថាខ្ញុំរកប្តឹងឆ្លោះគ្នានៅពេញកាឋានធ្វើការហ្នឹងក៏ប្តឹងមេដៃមានលិខិតមានអីទៅសេសបបែបយ៉ាងទាំងអស់ហើយក៏ប្រគល់200ហ្នឹងគឺប្តីនឹងជាអ្នកឲ្យ100ម៉ែក្មេងអណិតខ្ញុំគាត់ថែ100ទៅលើឲ្យទៀតខ្ញុំចេញមកតាំងថ្ងៃច័ន្ទថ្ងៃទី1ចូលក្បាលខែ1ហ្មងខ្ញុំចេញមកហើយអាលក្ខនឹងក៏វានាំទៅកាស់យាយនៅព្រៃវែងទៅនៅអញ្ចឹងទៅរហូតជិះម៉ូតូចុះឡើងចុះឡើងសាត់អណ្ដែតតាមផ្សែងតាមខ្យល់ទៅវាហាក់ដូចផ្សងព្រេងហ្នឹងបងហ្នឹងហើយមូលហេតុហ្នឹងហើយខ្ញុំបានទៅនៅព្រៃវែងថាខ្ញុំស្គាល់ក្មួយស្រីគាត់អញ្ចឹងដែរឥឡូវយកមិនកុំអាសំបកទៅវិញបន្តិចណាប្រហែលនេះស្ដាប់រឿងរ៉ាវបងអូនស្រីខ្លះគាត់តែយើងដឹងថាឆ្ងល់ថាមូលហេតុអីបានទៅដល់ព្រៃវែងថាគេអង្គក៏ឆ្ងល់ដូចគ្នាមែននេះមូលហេតុអីបានឆ្លួយទៅដល់នោះបើស្រុកកណាត់នៅកន្លែងផ្សេងមកកន្លែងនៅកន្លែងផ្សេងចា៎ប្តីរស់នៅកន្លែងផ្សេងហើយបានឆ្លួយទៅដល់ណាមូលហេតុដែលសារតែមានមិត្តភ័ក្តិដែលក៏ចាត់ធေါ်ដែរណាឃើញមិត្តភ័ក្តិខ្លួនឯងចឹងអត់ដឹងយកទៅណាអត់ហ៊ានទៅឲ្យជួលផ្ទះនៅម្នាក់ឯងខ្លាចបបាក់ខ្លាចមិនដឹងអ្នកណាធ្វើបាបអត់អញ្ចឹងណាអញ្ចឹងក៏ឲ្យទៅនៅជាមួយសាច់ញាតិរបស់ខ្លួនឯងហ្នឹងគឺមិត្តភ័ក្តិរបស់គាត់ឈ្មោះលក្ខហ្នឹងណាចាមកសិលក្ខអឺបកត្រឡប់មកវិញចាំដឹងថាចុះមូលហេតុអីដែលអូនឯងឡើងមកដល់ភ្នំពេញធ្វើការដំបូងឡើងណាពីដើមឡើងនិយាយរៀបរាប់ពីគ្រួសាររបស់យើងពីដើមមកវាយ៉ាងម៉េចដំបូងឡើងធ្វើអីបានជាជំរុញឲ្យយើងហ្នឹងឡើងមកធ្វើការនៅភ្នំពេញតែម្នាក់ឯងមានបញ្ហាអីបានជាជំរុញឲ្យអត់មានឪពុកអត់មានម្ដាយជូនមកដល់ភ្នំពេញធ្វើការព្រោះតាមធម្មតាកូនគេមកធ្វើការមកអើគេយកចិត្តទុកដាក់ណាណាអីអញ្ចឹងណាមូលហេតុអីបានរុញឲ្យយើងមកដល់ហ្នឹងពីដើមមកវាយ៉ាងម៉េចអីមិញពីដើមមកខ្ញុំស្ដាប់វាសួរហើយចិត្តខ្ញុំគឺខ្ញុំចង់ទៅធ្វើការនៅប្រទេសសិង្ហបុរីហាបម្រើការងារតាមទីហ្នឹងបងនឹងឯងខ្ញុំតើមកអាយុ18ធ្វើការនៅប្រទេសសិង្ហបុរីគេអាចយកទេគេយកចាប់ពី23ឡើងទៅអញ្ចឹងហើយបានខ្ញុំសុំសវត្តកណាតពីម៉ាក់ខ្ញុំហ្នឹងពីសវត្តកណាតបងស្រីហ្នឹងយកមកដាក់ពាក្យទៅសិង្ហបុរីចាពេលដែលខ្ញុំទៅដល់កន្លែងដាក់ពាក្យសិង្ហបុរីខ្ញុំនៅបានពីរថ្ងៃកងយាយខ្ញុំគាត់ខ្ញុំទូរស័ព្ទក៏ខ្ញុំអត់ប្រើស្អីក៏ខ្ញុំបិទទាំងអស់ហេតុអីនិយាយទៅខ្ញុំមកចង់ឲ្យគាត់ដឹងថាខ្ញុំមកធ្វើដាក់ពាក្យទៅសិង្ហបុរីតែខ្ញុំមិនបានចាក់ទៅទៅគាត់ទេពេលដែលខ្ញុំមកដល់ពេញចាហើយពី3ថ្ងៃក្រោយគាត់បានតាក់ទងទៅតាមឡានដែលឡាននៅជិតផ្ទះស្គាល់ពូខ្ញុំហ្នឹង
ចាក់តងគាត់សុំជួបនិយាយមួយខ្ញុំកងខ្ញុំថាមកវិញមកចៅអើយខ្ញុំទៅប្រទេសគេព្រោះគាត់ស្រឡាញ់ចៅណាស់ចៅអញ្ចឹងខ្ញុំថាខ្ញុំមកទៅតែកងខ្ញុំទៅប្រទេសគេឲ្យទៅណាមួយពេលដែលចូលនឹងយើងជួឈាមជួអីវាអត់លុយអស់គេ30រៀលអញ្ចឹងពេលហ្នឹងហើយគាត់ខ្ញុំថាបើខ្ញុំចាញ់ទោះតែមានលុយបងថ្លៃជួឈាមឲ្យគេកងខ្ញុំក៏ថាអត់បានក៏បានដែរចាំកងញ៉ាយទៅឲ្យលួចចៅឯងមកវិញជាមួយយាយខ្ញុំម៉ែខ្ញុំគាត់មិនរវល់ចង់អាណាធ្វើម៉េចដាក់ខ្ញុំឬក៏ខ្ញុំចង់ទៅដល់គាត់ប្រែទៅដល់ណាគាត់មិនខ្វល់ទេគឺមានតែយាយឲ្យខ្ញុំកងខ្ញុំពីរនាក់ហ្នឹងគាត់តែខ្វល់ឲ្យបារម្ភហើយអើយបានមកឡងគាត់ផ្ញើលុយមកភ្លាមភ្លាមផ្ញើលុយមកភ្លាមភ្លាមខ្ញុំថាកងឯងបែរផ្ញើមកទេកងអាចមានលុយគាត់អាចទៅបីជាគាត់ខ្ចីគេគាត់គាត់ដួចាយទៅវិញដែរគាត់ថាយើងអត់ដឹងខ្ញុំលើសឡៃកងខ្ញុំយាយខ្ញុំទុកតែអត់បាននេះខ្ញុំបដិញ្ញាថាខ្ញុំទៅហើយតែដល់ពេលគាត់តែមកអញ្ចឹងមានអារម្មណ៍ថាគាត់ក៏ដួលមិននឹកស្នាគាត់នឹងស្រឡាញ់នឹងខ្ញុំអញ្ចឹងក៏គាត់វាលុយវាអីមកខ្ញុំនឹងក៏ទៅខ្ញុំអត់បានទៅផ្ទះឯងគាត់វាលុយមកនឹងខ្ញុំបងកន្លែងនឹងខ្ញុំចេញពីកន្លែងនឹងខ្ញុំដាក់ជិះកង់3បានមិត្តភក្តិម្នាក់នៅបណ្ដលមួយគ្នាវារត់ចេញមកតាមខ្ញុំដែរបងជីកកង់3ទៅមួយគ្នាគាត់ស្បាយរកដាក់ពាក្យធ្វើការខ្ញុំបានចូលធ្វើការក្នុងម៉ាតហ្នឹងមិត្តភក្តិខ្ញុំមួយទៀតខាងលោកអីវ៉ាន់តាំងពីថ្ងៃហ្នឹងមកខ្ញុំបានទៅរហូតដល់ភ្ជុំរហូតដល់ភ្ជុំតែខ្ញុំបានទៅខ្ញុំបានទៅផ្ទះពេលភ្ជុំបងឯងកង់ខ្ញុំក៏មិនថាមិនដែរហើយបងខ្ញុំប្រាប់គាត់ថាខ្ញុំមកបិញវិញហើយខ្ញុំមិននៅទេខ្ញុំមកធ្វើការនៅក្នុងម៉ាត់ក្នុងអីប្រាក់ខែគួសមអស់យាយខ្ញុំគាត់និយាយថាអាផឹងលុយផឹងអីទៅទុកតែខ្លួនឯងគាត់អត់ចង់បានលុយពីចៅទេធ្វើម៉េចឲ្យតែខ្ញុំនឹងមានលុយចាយគ្រប់គ្រាន់ខ្លួនឯងមកល្មមគាត់អត់ចង់បានលុយពីខ្ញុំទេព្រោះកូនគាត់ចាំគាត់ហើយតោះឲ្យបងចាំសួរតទៀតអឺលុយសោថាម៉ាក់បងអូនលែងឡើងជាមួយប៉ាចាទៅធ្វើឲ្យគ្រួសារយើងបែកបាក់គ្នាអស់ចាតើធ្វើឲ្យយើងខ្លាចជាក្មេងដែលអាចទទួលបានការយកចិត្តទុកដាក់ចាស់នោះរឿងនោះមែនតែនអូនមែនតែនហ្មងពីពេលណាដែលយើងមានអារម្មណ៍ថាយើងខ្វះភាពកក់ក្ដៅរហូតដល់ត្រូវលែងស្ដាប់ម៉ាក់លែងស្ដាប់ម៉ាក់យាយពេលណាដែលធ្វើឲ្យយើងមានអារម្មណ៍ថាអ្នកគ្រប់គ្នាអាចយកចិត្តទុកដាក់មកយើងខ្ញុំមានព្រោះតែមកឆាជីវិតខ្ញុំពេលនេះគឺលែងបានទៅជុំមកគាត់ទីទៅគឺខ្ញុំផ្ញើសាច់ផ្ញើឈាមនៅមានតែក្មេងឯងក្មេងឯងមិនបាននៅជុំគាត់ទេតាឲ្យតែមកយើងគាត់ដឹងអារម្មណ៍តែពេលម៉ាក់ប៉ាលែងលះគ្នាបាត់ទៅណាយើងអត់មានបញ្ហានេះចាំមកហើយយើងត្រូវការអីពីម៉ាក់ខ្លះអារម្មណ៍ថាយើងត្រូវការអីពីម៉ាក់ខ្លះហើយម៉ាក់បានធ្វើអីឲ្យយើងខ្លះហើយអីតែដែលយើងមានអារម្មណ៍ថាយើងខ្វះពេលដែលអត់មានបញ្ហាថាអត់បានក៏អត់ចង់តែខ្ញុំចង់ឲ្យម៉ាក់មកស្រឡាញ់ខ្ញុំប៉ិនណែប៉ិនណាក់ជាមួយខ្ញុំយកចិត្តទុកដាក់ជាមួយនឹងខ្ញុំតែគាត់គឺអត់ទេបងសំបីតែលុយរៀនក្រែគឺគាត់មិនដឹងលឺអីទាំងអស់គឺយាយខ្ញុំជាអ្នកចម្រើខុសបែបយ៉ាងគឺយាយខ្ញុំចម្រើទាំងអស់កងយាយខ្ញុំទៅបងគាត់ឲ្យជួយឲ្យលុយរៀនផងព្រោះគាត់ទុកអត់រួចដល់ថ្នាក់យាយខ្ញុំទៅអង្គរគាត់ថាបងបានគាត់ព្រមជួយលុយខ្ញុំ200គាត់ថាគាត់ស្ដាយណាគាត់ស្ដាយណាស់ដែលចេះលុយមកលើខ្ញុំទាំង2ហើយគាត់ស្ដាយគាត់ថាអញ្ចឹងចុះយាយខ្ញុំតាំងពាន់គាត់លើមិនស្ដាយផងច
ពេលដែលអត់មានប៉ាតអូននៅជាមួយអ្នកណាតាំងពីតូចតាំងពីដឹងហើយឡើងគ្នាគឺខ្ញុំនៅជាមួយយាយរហូតនៅជាមួយគាត់រហូតជាមួយយាយគាត់រហូតតាំងមកប៉ាខ្ញុំមិនដែលស្គាល់ខ្ញុំទំដល់ស្គាល់ហើយទេបងទំមកស្គាល់ពេលមកកែបងសុយនឹងទេមិនស្គាល់មកប៉ាក៏មិនដែរបងអូយណែហេតុអីបាត់អត់នៅជាមួយយើងគាត់ទៅធ្វើការតែដែរទៅងចាក់ធ្វើអីគេអញ្ចឹងមួយចានណាបងគាត់មិនហៅគាត់មិនឲ្យលុយយើងដែរតិចតួច30000 40000អីអញ្ចឹងទៅតែគ្រប់យ៉ាងទាំងអស់គឺលុយអីលុយយាយលោកគូញោមមីមីណាក្រោះក្រោះនឹងឲ្យគូមីងគាត់ឲ្យមកទៅហិគេឲ្យមកយាយខ្ញុំផងយាយខ្ញុំផ្ដល់គាត់ឲ្យខ្ញុំទៀតគាត់មានខ្ញុំក្រមុនហ្នឹង2នាក់បងអូនតាមុនពីនាក់ហ្នឹងចាដល់ពេលគាត់មានគ្រួសារក្រោយគឺ2នាក់ផុសផុសចុះប៉ម៉ាក់មានគ្រួសារក្រោយនៅពេលណានៅពេលខ្ញុំធំហើយបងខ្ញុំចំតងហើយថាខ្ញុំដឹងហើយណាដឹងវាថាខ្ញុំដឹងហើយម៉ែគឺរៀនណាក់ពីណាពេលហ្នឹងពេលហ្នឹងខ្ញុំប្រហែលជាណាក់ទី6ចូលទី7អូចាហ្នឹងហើយពេលហ្នឹងចាំណាក់ពេលដែលម៉ាក់ចាប់ផ្ដើមមានប៉ាម្នាក់ទៀតហ្នឹងអឺម៉ាក់នៅជាមួយយើងអត់ទេប៉ានៅទីដំបូងម៉ាក់នៅជាមួយយើងអត់ទេពេលមុនមានប៉ាមួយទៀតគាត់អត់បាននៅទេគាត់តែធ្វើការគាត់ទៅធ្វើការនៅពេញហ្នឹងធ្វើការរងចាក់ចំដាមួយចិនដល់អីអញ្ចឹងទៅចាគាត់ចេញទៅរលយដែរតែយើងនៅតែទទួលបានក្តីស្រឡាញ់ពីគាត់ខ្លះដែរមុនពេលម៉ាក់មានប៉ាម្នាក់ទៀតទទួលក្តីស្រឡាញ់ខ្ញុំមិនដឹងថាគាត់ស្រឡាញ់ខ្ញុំឬក៏ស្អប់ទេតែអ្វីដែលខ្ញុំទទួលបានក្តីស្រឡាញ់កក់ក្តៅខ្លាំងបន្ទាប់ពីម្ដាយបង្កើតគឺយាយកុំនឹងឯងបងគឺយាយកុំនឹងផ្ដល់ភាពកក់ក្តៅខ្លាំងណាស់គឺលោកខ្ញុំបានទេយាយកុំនឹងយាយខ្ញុំអត់មកអីសុខចិត្តអីចៅទោះបីជាគាត់ថារបស់នឹងឆ្ងាញ់ខ្ញុំចូលចិត្តគាត់អត់ហូបទេគាត់សុខចិត្តទុកអីចៅចៅមកពីស៊ីតើទុកអីចៅចប់ចប់ពីពេលម៉ាក់មានប៉ាម្នាក់ទៀតមកគាត់ក៏ឡើងសើយកចិត្តដាក់មកយើងកាន់តែខ្លាំងណាស់គាត់ធ្លាប់មកគេនៅផ្ទះជាមួយកូននាំកូនដើរលេងជូនទៅទាំងកាយរៀនជូនទៅចុះឈ្មោះចូលរៀនអីខ្លះទេមានទេបងគំរូបងប្រាប់ប្រាប់ប្រាប់រូបភាពប៉ុតតែម៉ាក់ធ្វើដាក់យើងព្រោះពេលហ្នឹងយើងអត់មានប៉ាយយើងត្រូវការម៉ាក់មែនទេចាបងខ្ញុំមិនដឹងអាពេលខ្ញុំនៅតូចទៅរៀនទី1ទី2ខ្ញុំអត់ដឹងទេតែតាំងពីចាប់ខ្ញុំដឹងធំដឹងក្តីទៅរៀនចូលឈ្មោះទៅរៀនគឺកងខ្ញុំជាអ្នកជួនទៅតោះមកខ្ញុំឡើងទី7ខ្ញុំចេះខ្លួនឯងខ្ញុំចូលឈ្មោះទៅរៀនខ្លួនឯងក៏ឲ្យរៀនអីគឺយាយខ្ញុំជាអ្នកជួនខ្ញុំទៅទិញចង់ខ្លប់កថាចង់ឲ្យម៉ាក់ជូនទៅទិញកាអាវលោកអាវជូនបាក់ឈ្មោះអាវទិញកតាទិញស្បែកជើងលោស្បែកជើងខ្លប់កថាចង់បានរូបភាពហ្នឹងខ្ញុំមិនដែលធ្លាប់គិតទេបងគឺខ្ញុំមិនធ្លាប់គិតថាខ្ញុំនិយាយអីត្រង់ចេញពីចិត្តគឺខ្ញុំអត់ស្រឡាញ់ម៉ាក់ខ្ញុំទេបងខ្ញុំអត់ស្រឡាញ់គាត់ទេខ្ញុំស្មាតោបើគាត់មិនម៉ែគឺខ្ញុំមិនស្រក់ទឹកណីតែបើយាយបងយាយខ្ញុំហ៊ានពុះកាក់បេះដូងដូរជំនួសគាត់គឺចាស់ហើយបានយើងអត់មានទៀតសាមជាប់មួយម្ដាយអីសោះចឹងអូនគឺអត់មានទេបងខ្ញុំក៏មិនដឹងពីមូលហេតុព្រោះថាគាត់ចោលខ្ញុំតាំងពីតូចចឹងអ្វីដែលខ្ញុំទទួលបានគឺយាយកងតែប៉ុណ្្នឹងភាពកក់ក្ដៅពីគាត់គាត់ផ្ដល់ឲ្យគាត់នៅមើលថែយើងរហូតដល់យើងធំយ៉ាងក្ដីតាំងពីបងស្រីរហូតមានប្ដីរហូតដល់មកខ្ញុំទៀតគឺគាត់តស៊ូចឹងចាំមិនធម្មតាទេរហូតដល់យើងធំយើងក៏ចង់ចេញមកធ្វើការខាងក្រៅទៅចាំចោះយើងសូមម៉ាក់
ហើយនឹងម៉ាក់និយាយបងអត់បានជួបប្រសាសន៍មកគាត់ទេតែលើសុំម៉ាក់និយាយច្រើនណាស់ថាអូនឯងធ្លាប់ធ្វើឲ្យខូចខាតទ្រព្យសម្បត្តិរបស់គ្រួសារធ្លាប់បំផ្លាញអីខ្លះឬធ្វើឲ្យគាត់ខូចចិត្តអីខ្លះមានអីគេខ្លះដែលឯងចង់និយាយប្រាប់ឲ្យពួកបងដឹងគាត់មិនចាំបាច់មកនិយាយថាគាត់ខូចចិត្តដោយសារខ្ញុំឯងអ្នកដែលស្ទើរបែកទ្រង់ចុកឈាមក្អួតឈាមស្ទើរដល់ងាប់គឺមានតែយាយខ្ញុំឯងគឺគាត់និយាយមកឃើញគាត់អ្នកចាំខ្ញុំណាស់ទេអ្នកដែលអត់ចាំមកនឹងការពិតគឺយាយកងខ្ញុំទេចង់ហេតុអីបានជាយើងធ្វើរូបភាពបាត់នឹងឲ្យយាយហែងកងរបស់យើងតែយើងដឹងឯងថាយើងអត់មានមកអត់មានប៉ះទេយើងមានតែគាត់ហេតុអីបានយើងធ្វើអញ្ចឹងដាក់គាត់និយាយទៅតាំងពីធំមកដែលដឹងអាយាយស្រឡាញ់ខ្ញុំខ្លាំងដឹងចិត្តគាត់ដឹងចិត្តទីគាត់យល់ចេះថាគំរោះគំរើយគាត់ប្រើនេះប្រើនោះខ្ញុំមិនធ្វើខ្ញុំខ្ជិលច្អោះអីអញ្ចឹងហើយគាត់បានតែត្រឹមចេះគាត់មិនដែលវាយចៅអីមកប៉ះទោះបីខ្ញុំមិនធ្វើគាត់ធ្វើនេះតែដឹងតែរៀនមកហ៎បងដឹងឲ្យមកពីរៀនវិញញ៉ាំបាយស្លោចិនស្រាប់ចានចុះធំមកអ្នកដែលលុយសូថាទិញតូបលក់អីវ៉ាន់ហើយធ្វើឲ្យខូចខាតលុយអីផ្សេងផ្សេងឬមួយក៏យកលុយទៅនេះទៅនោះអីផ្សេងផ្សេងបាត់បង់ខូចខាតអីគ្រប់ប្រភេទនេះមានអីខ្លះតែយើងដឹងថាខ្លួនយើងធ្វើខុសនេះមានអីគេខ្លះតែតូបហ្នឹងគឺខ្ញុំអត់ពាក់ព័ន្ធគឺគាត់អ្នកចម្រុះឲ្យខ្ញុំទៅលក់បងស្រីខ្ញុំហ្នឹងតែមកប្រាប់ម៉ាក់ខ្ញុំហ្នឹងតែម៉ាក់ខ្ញុំគាត់និយាយបច្ចៈបច្ចៈទៀតថាតូបហ្នឹងគឺគាត់មិនយកទេគឺគាត់យកលុយសតមកវិញ5,000តែបងខ្ញុំទៅចេះអត់ឲ្យលុយទៅម៉ាក់ខ្ញុំគឺបងស្រីហ្នឹងជាអ្នកទិញតូបហ្នឹងដោយខ្លួនឯងហើយក៏តែហៅឲ្យម៉ាក់ខ្ញុំនិងខ្ញុំឡើងទៅលក់តែតូបនឹងលក់មិនដាច់ទេបងព្រោះគ្មានថៃដើរទេអញ្ចឹងបានម៉ាក់ខ្ញុំគាត់មិនចង់យកតូបនឹងព្រោះតូបនឹងក្រោយគេទាំងអស់ហើយបងអត់ចង់ដឹងថាតែងមកយ៉ាងម៉េចអីយ៉ាងម៉េចទេតែចង់សឹកថាយ៉ាងម៉េចបានវាខូចខាតទៅរហូតដល់ម៉ាក់យើងនៅចាំរូបភាពនឹងរហូតដល់ឥឡូវនេះហើយមកនិយាយថាយើងគឺជាអ្នកបំផ្លាញឲ្យវាខូចខាតនេះអានឹងយ៉ាងម៉េចតើវាខូចខាតទៅដោយវិធីណាមកថាខ្ញុំអ្នកបំផ្លាញគឺមិនត្រូវបើកូនស្រីបងគាត់ជាអ្នកតែងហើយខ្ញុំមិនទៅពាក់ព័ន្ធឯងជាមួយនឹងលុយគាត់គាត់និយាយចឹងមិនត្រូវទេគាត់មិននៅលក់ខ្ញុំមិននៅលក់គាត់នៅខ្ញុំឲ្យគាត់នៅលក់ទៅខ្ញុំមិននៅលក់ជាមួយគឺខ្ញុំមិនចង់នៅជាមួយគាត់ដោយសារអីបងខ្ញុំអត់ចង់នៅជាមួយគាត់គឺគាត់ជេរកូនឡើងសឹកមានអាយះមានចង់កចុយបងឯងមើលទ្រាំបានអត់ជេរកូនឲ្យកូនស្រីមិនកូនប្រុសឯងជេរកូនឡើងសឹកតែមីស្អីមីស្អីមីស្អីមីផាត់ផាំងមីជួមក្នុងមីឡានបុកស្អីស្អីសួរដល់គាត់ចឹងអត់សួរដល់សំដីគាត់ពេលដែលគាត់ខឹងគាត់ជេរមកអញ្ចឹងសួរថាមានអារម្មណ៍ហ្មងគឺអតចរិតម្ដាយខ្ញុំហ្នឹងគឺខុសពីអីខ្ញុំឆ្ងាយហ៎គឺគំថាឲ្យកូនតាមអត់យាយខ្ញុំរងឯងក៏គាត់មើងងាយដែរបងខ្ញុំប្រាប់ក៏គាត់មើងងាយឆេះឆេះដែរកងខ្ញុំមិនស្ដីគាត់ឡើងចិត្តចូលប្រហែលឆ្នាំហើយខ្ញុំប្រាប់ឆ្អែតចិត្តនឹងម្ដាយខ្ញុំគាត់ឆ្អែតចិត្តណាកងខ្ញុំយើងតែមិននិយាយពីម្ដាយរបស់យើងទេព្រោះបាញ់និយាយក៏ដឹងដែរគាត់ដល់ថ្នាក់សូម្បីតែនិយាយពាក្យថាទទួលយកកូនគាត់អត់អាចទទួលយកបានដែរខ្ញុំក៏មិនអាចទទួលយកគាត់ជាម្ដាយដូចគ្នាគឺខ្ញុំមិនថាខ្ញុំមិនថាខ្ញុំធ្លាក់ដល់ថ្នាក់ហ្នឹងឯងតាំងពីយូរឯងបងតាំងពីយូរហើយគេសួរខ្ញុំម៉ែណាខ្ញុំថាខ្ញុំគ្មានម៉ែទេខ្ញុំគ្មានទេគឺខ្ញុំមានតែចែកនឹងកូនគាត់ខឹងយើងដែរដោយសារតែគ្រប់ពេលដែលគេសួររកម្ដាយយើងនិយាយពាក្យថាយើងអត់មានម្ដាយរហូតត្រូវឯងចុះគាត់ដែរផ្ដល់ភាពកក់ក្ដៅឯកូនម្ដងណាតាំងពីគាត់ចាប់ផ្ដើមមានស្វាមីថ្មីគឺគាត់លែងល្វីល្វល់ជាមួយនឹងកូនដែរសួរថាចាប់ជាម្ដាយអញ្ចឹងមែនស្រឡាញ់កូនលំអៀងមែនរបស់របរដែលបងស្រីខ្ញុំទិញមកគាត់ឲ្យតែកូនគាត់ពីរនាក់ស៊ីទេបងគាត់មិនឲ្យយើងទេខ្ញុំបានហូបបានអីគឺរបស់យាយទាំងអស់យាយខ្ញុំបាក់ដែរខ្ញុំញ៉ាំទៅដោះគោឆៅនំចំណីគឺគាត់មិនដែរលាក់ទេគាត់ទិញអីយើងមកគឺសម្រាប់តែ3នាក់ម៉ែកូនគាត់ទេបងខ្ញុំប្រាប់ទៅជាការពិតខ្ញុំស្បោះដាក់កូនខ្ញុំក្នុងពោះបើថាខ្ញុំមិនជឿឲ្យចេញទៅឡើងហូបងាប់អឺ
តោះឥឡូវមកចេះវិញណោះបងបានតាក់តងតែម្ដាយអូនឯងហើយហើយម្ដាយបងឯងក៏គាត់ប្រាប់ថាគាត់អាចទទួលយកអូនឯងទេសរុបមកគឺគាត់អត់ទទួលអូនឯងចូលទៅផ្ទះហ្នឹងទេមូលហេតុគាត់ថាគាត់ខ្មាស់គេគាត់ខ្មាស់គេគាត់ខូចកិត្តិយសដែលមានកូនមានផ្ទៃពោះតែមិនដឹងប្តីនែណាឯងអញ្ចឹងទៅហើយហើយរៀបការដល់អត់ប្រាប់គ្រួសារអញ្ចឹងទៅហ្នឹងគាត់និយាយមកថាអញ្ចឹងមកទៀតប៉ូលីនចាហើយម្យ៉ាងទៀតគាត់និយាយមកក៏ប្រាប់ថាពេលដែលបងស្រីគាត់មានរៀបការរៀបអីយកបងចាហ្នឹងហើយគាត់ប្រាប់ថាដោយសារតែបងស្រីហ្នឹងគឺអត់នាំខាងប្រុសមកចូលស្រីទៅដឹងអីតាមប្រពៃណីនៅខាងខាងម្ដាយក៏គាត់នេះចាម្ដាយទេដល់ពេលអញ្ចឹងអ្នកមីងគាត់ខឹងអីអញ្ចឹងទៅក៏អត់ព្រមទៅការបងស្រីដែរបងខាងបងឆាប់យ៉ាងណាបើសិនជាពេលហ្នឹងនិយាយជាមួយយាយខ្ញុំគឺល្អជាងពួកគាត់ជាអ្នកព្យាបាលខ្ញុំគាត់ដឹងពីខ្ញុំយ៉ាងណាក៏ដោយក៏អូនឯងខុសដែរទោះយ៉ាងណាអូនឯងបានបំផ្លាញជួយសាររបស់អូនឯងដែរកិត្តិយសអត់ទេអាហ្នឹងមកតាមក្រោយឯងតែទោះយ៉ាងណាក៏អូនឯងបំផ្លាញបេះដូងរបស់លោកយាយអូនឯងដែរព្រោះណាអត់ស្ដាប់គាត់អូនឯងអត់គោរពគាត់គាត់និយាយអូនឯងអត់ស្ដាប់ខឹងម្ដាយឬម្ដាយថាអីឬមិនពេញចិត្តនឹងម្ដាយក៏ជារឿងរបស់អូនឯងដែរពីព្រោះធ្វើម៉េចបើយើងនិយាយហើយថាម៉ែយើងអត់មើលថាយើងផងពីទូចមកអត់មានផ្ដៅក្តីស្រឡាញ់ឲ្យយើងផងតែសំខាន់គឺអូនឯងបានខុសរួចទៅហើយដែលអូនឯងធ្វើបាបលោកយាយលោកតាបងអូនឯងចឹងយ៉ាងណាក៏អូនឯងខុសដែរចឹងយើងមិនបាច់ទៅនិយាយដល់រឿងម្ដាយបើម្ដាយគាត់ចាប់បាច់នឹងហើយយើងទៅនិយាយទៀតតែយើងមិនបាច់ទៅនិយាយពីគាត់ទេបើដល់ថ្នាក់សុំវរមិនសុំអីហ្នឹងគឺច្រាប់តែទៅនិយាយម្ដងមួយគាត់ថាទៅទូកូនសិនទៅធ្វើម៉េចឲ្យកូនសម្រាកូនហើយសិនទៅចាំគិតទៀតយ៉ាងណាក៏កូនយើងដែរគាត់និយាយតែគាត់គ្មានកូនចឹងហើយនេះចឹងយើងបាច់និយាយពីចិត្តរបស់គាត់ទេបើចិត្តគាត់បើនិយាយទៅវាគាត់និយាយពាក្យខ្លួនគាត់ទេណាគាត់ថាកាត់តែគាត់ថាចាប់សាច់វាមិនបានណាតែដល់ពេលគាត់គឺគាត់សឹកចិត្តកាត់ខ្ញុំក៏កាត់បានដូចគ្នាផងនឹងយើងបាច់តែនិយាយពីគាត់ទេបើមនុស្សគាត់បែបហ្នឹងទៅហើយអូនឯងទៅរស់នៅមួយគាត់ក៏មិនដឹងរស់អត់កំពិតផ្ទះដែលគាត់នៅរាល់ថ្ងៃគឺគាត់គ្មានសិទ្ធទេបងគឺតែយាយកងខ្ញុំតាំងពីនាក់យាយតានឹងគាត់ចឹងគាត់គាត់គ្មានសិទ្ធដូចគ្នាតោះឥឡូវយើងត្រឡប់មករឿងរ៉ាវបងប្អូនវិញគឺរឿងជីវិតក្មេងស្រីម្នាក់ដែលឪពុកម្ដាយលែងលះគ្នាលែងលះគ្នាហើយក៏មិនដឹងពុកតែមានប្រពន្ធផ្សេងទៅម្ដាយតែមានប្ដីផ្សេងទៅអញ្ចឹងគឺទុកឲ្យកូនស្រីរបស់ខ្លួនឯងពីរនាក់នៅជាមួយយាយជាមួយតាហើយធម្មតាទេយាយតាគាត់ចាស់ហើយគាត់មិនអាចមើលថែទាំដឹកដល់គាត់មិនអាចបណ្ដៅបានដឹកដល់បើទៅគាត់អត់បានមែនទេមនុស្សចាស់ហើយគាត់អត់ដឹងពីសង្គមនេះថាត្រូវកាត់ចៅរបស់គាត់ឲ្យទៅច្រកណាការពារចៅរបស់គាត់កុំឲ្យទៅលងជឿគេឬខូចដល់ប្រទេសដាក់នៅនៅចំណុចណាគាត់អត់ដឹងទេគាត់ចាស់ហើយម៉ែអើយើងទេដែលត្រូវខំខាំងកូនការពារកូនតែម៉ែអើខ្លួនឯងហ្នឹងគឺបានលែងលះគ្នាហើយតែមានប្តីមានប្រពន្ធសងខាងអញ្ចឹងត្រូវបន្ទោសអ្នកណាបន្ទោសកូនណាបន្ទោសកូនក៏បានដែរព្រោះកូនវាភ្លើមួយសង្គមពេកតែអ្នកដែលគាត់បន្ទោសមុនគេគឺម៉ែហើយនិងអើនឹងឯងបងអ្នកឯងបានលែងលះគ្នាហើយឯងត្រូវផ្ដោតភាពផ្ដោតកក់ក្ដៅឲ្យកូនយ៉ាងណាឲ្យកូនជាផ្ដោតភាពកក់ក្ដៅខ្លួនឯងជាម្ដាយត្រូវធ្វើជាម្ដាយផងឲ្យពុកផងឲ្យកូនអញ្ចឹងអ្វីដែលបានរៀបរាប់តាំងពីដើមរហូតមកដល់ពេលនេះគឺចង់ប្រាប់ពីជីវិតអនាគតក្មេងដែលម្ដាយឪពុកលែងលះគ្នាម្ដាយឪពុកលែងលះគ្នាថ្ងៃក្រោយកូនអាចជួបឧបតហេតុបែបហ្នឹងមិនមែនគ្រោះថ្នាក់ចរាចរណ៍ទេតែងាយជួបឧបតហេតុបែបហ្នឹង 90% ដែលក្មេងនឹងអាចខ្លាចទៅជាបែបនេះតែនៅតែតែប្រុសជាសង្កេតផ្លូវចិត្តសង្កេតផ្លូវចិត្តកាន់តែខ្លាំងព្រោះគេបាត់បង់ក្តីស្រឡាញ់របស់ម៉ាក់របស់ប៉ាអស់ហើយគេអត់មានក្តីស្រឡាញ់ទេចឹងអ្នកណាដែលមកស្រឡាញ់គេគឺគេស្រឡាញ់តបវិញទាំងអស់ពីព្រោះគេបាត់បង់អស់ហើយហើយទោះបីជាខំប្រឹងនិយាយយ៉ាងណាក៏ម្ដាយឪពុកដែលលែងលះគ្នានិយាយថាខ្លួនឯងមើលថែកូនបានល្អប៉ុណ្ណាតែបន្តិចទៀតពេលមានប្រុសចូលមកលួងលោមឬមានស្រីចូលមកលួងលោមឪពុកហ្នឹងក៏នឹងមានឱកាសលងទៅដូចតែគ្នាព្រោះក្តីស្រឡាញ់វាត្រូវការខ្លាំងអញ្ចឹងតិចទៀតទៅដល់ពេលដែលមានប្តីថ្មីឬប្រពន្ធថ្មីកូននឹងចាប់ហ្មងហើយមិនមានន័យថាមិនចង់ឲ្យមានប្តីថ្មីឬប្រពន្ធថ្មីទេប៉ុន្តែ 99.99% ដែលមានប្តីថ្មីឬប្រពន្ធថ្មីហើយគឺទៅកូនដើមចោលហ្មងអញ្ចឹងអ្វីដែលយើងរៀបរាប់មកទាំងអស់នេះហើយទុកលំបាកហើយបញ្ហារហូតដល់មានកូនក្នុងផ្ទៃ5ខែនេះអោពោះ5ខែអត់មានតែណាទទួលស្គាល់នេះគ
ឺដោយសារតែម៉ែខ្លួនឯងហ្នឹងហើយនឹងឪពុកហ្នឹងលែងលះគ្នាហើយលែងលះគ្នាហើយមិនមែនជារឿងខុសទេអាចនឹងមិនដែរឬឪពុកមិនអាចទ្រាំនោះនៅជាមួយគ្នាបានប៉ុន្តែអ្វីដែលខុសគឺមិនយកចិត្តទុកដាក់ជាមួយនឹងកូនអញ្ចឹងបើសិនជាអ្នកស្ដាប់របស់ ABC បានលឺបើអាចមុននឹងលែងលះគ្នាសូមពិចារណាឲ្យបានច្បាស់ម្ដងហើយម្ដងទៀតព្រោះអ្នកមានចំណងហើយគឺកូនអនាគតអ្នកនឹងអាចមានប្តីថ្មីឬប្រពន្ធថ្មីអញ្ចឹងកូននឹងទៅជាយ៉ាងណាទោះបីពេលនេះសន្យានឹងខ្លួនឯងថាមិនអាចទេតែបន្តិចទៀតអត់ទៀងដែរអញ្ចឹងយ៉ាងណាកុំឲ្យកូនខ្លួនឯងធ្លាក់ទៅក្នុងរូបភាពដូចដែលយើងកំពុងនិយាយនេះវាក្រោយព្រះម្នាក់ស្ដាប់នឹងដឹងថាចុះស្វាមីរបស់គេនៅទីណាហើយអ្នកណាទទួលខុសត្រូវលើកូននឹងឲ្យលុយ200 300អាចដាក់ចាញ់មិនបានជីវិតកូនគេទាំងមូលជីវិតមនុស្សស្រីម្នាក់ហើយជាមួយនឹងកូនរបស់ខ្លួនឯងឲ្យលុយ200ដុល្លារដាក់ចាញ់អញ្ចឹងប្តីណែណាម្ដាយក្មេកដែលគាត់ជាមនុស្សល្អលើសោថាទទួលកូនគ្រប់ប្រភេទទទួលស្គាល់កូននោះយ៉ាងម៉េចទៅហើយមិនបានមកទទួលស្គាល់កូនមួយទៀតទាំងដែលកូនខ្លួនឯងក៏មានប្រពន្ធដែរអាហ្នឹងវាក្រោយណាព្រមយើងសុំទៅអរគុណ sponsor របស់យើងសុខភាពចា៎ដែលកាប់ថាមកក្នុងកម្មវិធីមកនេះអរគុណតដាអណាខូស្មិកតិចចាំមានព្យាបាលមកគ្រប់ប្រភេទដែលមិនទិញកូនចតាដែលស្វ័យប្រវត្តិដែលនោមចូលមកពីប្រទេសជប៉ុនមានប៉ុណ្ណាស្បែកមុខស្បែកក្បាលវិភាសរសៃសាសាហ្នឹងក៏វាចប់សັບគ្រប់ហើយចា៎ប៉ុន្តែដូចជាមានលោកពុកលោកអ៊ំម្នាក់លោកអ៊ំចា៎លោកពូលោកពូចា៎លោកអ៊ំហ្នឹងចា៎អត់ប្រមាណចា៎គាត់ត្រូវជាប្អូនរបស់ជីតាចា៎ប្អូនស្រីហៅថានេះអូនញ៉ាំបានសួយប្អូនជីតារបស់គាត់ចឹងត្រូវតារបស់គាត់ដែរតាគាត់ដែរហ្នឹងហើយគាត់តែមិនតាប្រកាសអត់ដឹងដែរឥឡូវនៅលើចេះជីដូនមួយរបស់តាចឹងតាដែរណាតែយើងអត់ដឹងថាម៉េចឥឡូវនេះចឹងយើងនឹងកែតងតាគាត់ពីព្រោះគាត់ប្រាប់ថាគាត់ជីដូនមួយរបស់តាបងណាមិនមិនឥឡូវបាច់ខ្វល់ថាគាត់ជាណាគេគាត់តែដឹងថាគាត់ជាសាច់ញាតិពេលដែលចូលមកខ្លួនឯងនឹងស្គាល់ថាគាត់ជាណាគេឯណោះអញ្ចឹងឥឡូវអ្វីដែលយើងត្រូវធ្វើហ្នឹងគឺយើងនឹងសុំឲ្យគាត់ចូលរួមសាយសលេងហាក់ថាដែលសុំឲ្យគាត់ចូលរួមសាយសលេងមកយើងមិនដឹងពីព្រោះគាត់ប្រាប់ថាគាត់អត់អស់ចិត្តដោយសារតែទីមួយបងអូនស្រីគាត់មានប្រសាសន៍ហ្នឹងបងស្រីគាត់និយាយហ្នឹងចំណុចខ្លះត្រូវតែចំណុចខ្លះក៏មានខុសដែរអញ្ចឹងចំណុចដែលខុសហ្នឹងគាត់ចង់ចូលមកកែថាកន្លែងនេះកន្លែងនេះវាមិនត្រូវទេអញ្ចឹងទៅរឿងហ្នឹងយ៉ាងម៉េចក៏ចង់បកស្រាយឲ្យយើងយល់ដែរណាព្រោះមិនស្ដាប់ហ្នឹងទីមួយទី2អឺគាត់ប្រាប់ថាម្សិលមិញហ្នឹងគឺច្បាស់និយាយខ្លះខ្លះដែលពាក់ព័ន្ធទៅនឹងរឿងក្រុមគ្រួសាររបស់គាត់ថាច្បាស់និយាយថាដោយសារតែម្ដាយនិយាយរបស់គាត់ហ្នឹងគឺមិនទទួលស្គាល់គាត់ទៅធ្វើឲ្យម្ដាយរបស់គាត់មិនទទួលស្គាល់គាត់ដែរអញ្ចឹងមានន័យថាតាមតគ្នាហើយមួយទៀតមូលហេតុហ្នឹងគឺច្បាស់បាននិយាយទៀតថាបងម្ដាយគាត់រាល់ថ្ងៃនោះនៅបឹងតាយាយហ្នឹងយល់ទេបើយាយគាត់បឹងកូនគាត់ត្រូវហើយតែម្ដាយនោះនៅបឹងតាយាយចឹងអញ្ចឹងបងស្រីរស់នៅគាត់មានរស់ស៊ីបងបឹងយាយហ្នឹងយល់ទេនៅបឹងយាយជាក្មេងអត់ធ្វើការរស់ស៊ីអីបឹងយាយចាស់អញ្ចឹងចាប់ថាបើទោះបីជាម្ដាយរបស់គាត់ទទួលស្គាល់គាត់ឲ្យត្រឡប់ទៅផ្ទះវិញក៏គាត់មិនដឹងជ្រុះដល់ពេលណាបើម៉ែបឹងយាយដែរណាយល់ទេបើយាយមិនទទួលគឺម៉ែនឹងតែចាំយាយធ្វើការរស់ស៊ីអីគាត់ចាស់ហើយនោះគាត់ចាស់ហើយបានកូនគាត់ចាំរឿងធម្មតាចាស់កូនមិនត្រូវចាំម្ដាយចឹងណាណាហើយគាត់ប្រាប់ថាគាត់មិនពេញចិត្តទេកន្លែងហ្នឹងគាត់មានអីត្រូវចូលរួមបកស្រាយតាមទីពាក់ព័ន្ធទៅនឹងរឿងហ្នឹងចឹងឥឡូវចាំសុំអនុញ្ញាតអត់បានចូលរួមសាយជាមួយពូតាមងទៅចាដូចហ្នឹងណាដូចខ្ញុំចាហ្នឹងហើយចាំតិចអូអានេះខ្សែមីក្រូខ្ញុំទេណានេះមែនចាណាស់ហើយអូចាយកឡើងអូគ្នាឡើងតិចតិចអស់ជម្រាបសួរចាចាជម្រាបសួរអ៊ំសំជើងចាចាំគេអត់ចង់និយាយពីអីឡើយចាចាតែអ៊ំចង់និយាយប្រសាទី3ក៏អញ្ជើញចាយើងបងនិយាយអំពីប្រវត្តិរបស់នេះដៃនេះហើយអ្នកនេះតាំងពីនេះហ្នឹងតតដែរចាបាទទី1ទី100មកម្ដាយវាមានត្រីទៀតចាអើឲ្យវានៅរួមទៅជាមួយដែរពីតាទេមកខ្ញុំបកកើតចាបងខ្ញុំបកកើតមកត្រីតូចនៅតែគោចាអ៊ំចាចាហើយមកខ្ញុំគឺជាមនុស្សពូជខ្ញុំទាំងអស់នេះគឺពូជខ្ញុំផងនេះគឺមនុស្សទាំងចឹងណាវាមនុស្សយកអពន្ធយកសោះតែខ្លាចបានសោះទេចាតាំងតែមកពីកាយយើងតែអញ្ចឹងណាវាមិនកំដៅតែយកអពន្ធវាមិនកំដៅចា
វាជាប់កោនតែវាដូចនៅជាមួយម្ដាយម្ដាយនៅជុំហើយក៏មិនកើតចំណៅជាមួយពីណាក៏មិនកើតដែរហើយវាថាវាអនិច្ចតាណាអសូនណានិយាយវាយើងស្រកតែផ្នែកវាថាស្រកតែផ្នែកវាថាចៃទីចុងបត់វាថាវាស្រឡាញ់ទីចុងបត់វាធ្វើឲ្យវាវាដើរទៅមានទីទួលខ្លួនឯងចឹងហើយឲ្យគាត់សប្បាយចិត្តយ៉ាងម៉េចចាត្រូវហើយអូចាខ្ញុំណាស់ខ្ញុំប្រាប់ខ្ញុំណាស់ខ្ញុំខ្ញុំចាក់ហ្នឹងខ្ញុំទៅគ្រូជំនាញខ្ញុំជួបវិបត្តិច្រើនណាស់នៅក្នុងប្រទេសខ្មែរសប្តាហ៍នេះតាមចំនួនតថ្ងៃចាខ្ញុំឥឡូវនេះពលងារនៅណាននិយាយបានទេក្មេងកូនខ្ញុំកូនគេចៃទីដៃខ្ញុំទឹកតែលំបាកទាំងអស់ពុកម្ដាយយើងទៅការស្ទើរស្រកប្រទេសហើយរាល់ថ្ងៃនេះមិនមែនដល់ទៀតទេអញ្ចឹងមកបកបកខកណាបើប្រជានេះណាប្រជាជនខ្មែរណាគេមានកូនមានផ្ទះសពរបស់អ្នកនេះមានបឹងបារមីផងណាហើយគឺខ្ញុំនេះមិនទៅមានបឹងបារមីផងទេតែថាកូនដល់ថាចៃគឺទឹកពុកមានគ្រប់បាត់យ៉ាងនិយាយអត់ស្អប់ទេនេះខ្ញុំបានយ៉ាប់ប្រាប់ខ្លួនឯងចា៎ខ្ញុំទៅហើយខ្ញុំធ្លាប់ទៅគ្រូខ្ញុំចំនួនរាប់រយនាក់ណែខ្ញុំមានដល់ខ្ញុំមានប្រហែលជាជំនឿកាឲ្យ3 4 5ទួតែមានមិត្តដល់ផងទៀតចា៎បងអ្ហ៎ខ្ញុំមានប្រាប់តែល្អណាស់ចាំតែចៃនឹងវាមិនអនុវត្តដាក់ពីក្នុងទីទេមិនដាក់មកផងទេចា៎ចឹងនេះចឹងហើយបានទៅទៅអ៊ីចឹងវិញចាំប្រាប់មួយឯងចា៎ខ្ញុំចង់ម៉ែឲ្យខ្ញុំចង់បងបងធម្មតាទេម៉ែឲ្យខាងខ្លាំងជេរខ្លាំងហើយចាំឡើងទៅខ្លាំងជេរក៏ខ្លាំងក៏អត់ទៅហើយឪពុកម្ដាយខ្ញុំក៏ជេរដូចគ្នាណាលោកអ៊ំតែគាត់ជេរទៅខាងមកចាជេរទៅខាងមកម៉ែយើងស្អប់យើងវាយយើងឯងនេះលេខពេញកឡៅយើងគ្រប់តាពេលចាចាប៉ុន្តែលោកអ៊ំចាអញ្ចឹងឥឡូវចែកជ្រុលតែលោកអ៊ំជើងចូលមកអនអែតទៅហើយចាអនុញ្ញាតឲ្យ ABC សុំសួរបានខ្លះខ្លះមកតែអញ្ចឹងអឺលីសូចាលីសូបងអូនស្រីគាត់និយាយថានៅពេលដែលគាត់អឺនៅពេលដែលម្ដាយឪពុកលែងលះគ្នាហ្នឹងគឺគាត់នោះនៅជាមួយលោកតាលោកយាយរហូតអញ្ចឹងមែនទេលោកអ៊ំចាដែរហើយដែរហើយចាហើយគាត់ប្រាប់ថាអ្នកដែលគាត់គង់អញ្ចឹងមើលថែបដៅគាត់ហ្នឹងគឺមានតែលោកតាលោកយាយទេព្រោះម្ដាយហ្នឹងគឺចេញតែធ្វើការមានបានដែរនៅជាមួយកូនទេហើយចាហើយគាត់ប្រាប់ថាគាត់ហ្នឹងគឺមានអារម្មណ៍ថាខ្វះភាពកក់ក្ដៅពីម្ដាយនិងឪពុកប៉ុន្តែគាត់ក៏បានភាពកក់ក្ដៅពីតាពីយាយដែរដល់តែពេលគាត់មានរៀនថ្នាក់ប្រហែលជាទី6ហ្នឹងអឺម្ដាយគាត់ក៏មានស្វាមីម្នាក់ទៀតហើយក៏ឈប់លវិលវល់មួយគាត់ហ្មងអញ្ចឹងមែនអត់ទេលោកពូចាលោកអ៊ំវាធម្មតាទេតែតែណាមានប្តីថ្មីទៅវាជាចៅកូនហើយបងក៏និយាយដែរក៏និយាយដែរចាបាទនឹងបាត់ក៏ដូចជាដូចទៅមនុស្សចាខ្ញុំហ្នឹងគេជាមូលហេតុដែល ABC ចា ABC យល់កន្លែងហ្នឹងក្រយ៉ាងហ្នឹងវាបានឯសុខជុំកូនវាធោះវាអត់ទីតែខ្លួនវាមិនចោលហោះនោះចានេះជាមូលហេតុដែលធ្វើឲ្យម្ដាយហ្នឹងអត់សូវរវល់មួយកូនក៏ទុកឲ្យកូនហ្នឹងនៅជាមួយលោកយាយលោកតាអ្នកមើលថែទៅเนาะថាវិញលោកអ៊ំចាចាហ្នឹងហើយឲ្យបងស្រីហ្នឹងគាត់ក៏ទទួលបានការមើលថែទាំពីលោកយាយលោកតារហូតដល់គាត់ធំចឹងទៅបានទេហូបបានទេចាកន្លែងហ្នឹងគាត់ក៏និយាយដែរគាត់ថាលោកតាលោកយាយគាត់ជាមនុស្សល្អមនុស្សល្អណាស់ល្អណាស់ហ្មងដែលសំបីតាពុកម្ដាយក៏មិនអាចធ្វើបានដូចដែរឡើងគាត់និយាយដែរណាលោកអ៊ំប៉ុន្តែចង់សួរបន្ថែមចាប់បន្ថែមតិចទៀតចាលោកអ៊ំដល់ពេលចុងក្រោយហ្នឹងលឺសូបងស្រីគាត់និយាយថាគាត់បានធ្វើរឿងរ៉ាវអីដែរឬថាមិនស្ដាប់ប្រកបយាយតាប្រដៅក្រាប់ទៅមិនស្ដាប់ប្រកបទៅរហូតដល់យាយតាខឹងគាត់ខ្លាំងរហូតដល់ដូចជាកាត់ការគាត់អញ្ចឹងមែននេះលោកអ៊ំបាទចាហើយមានប្រកបណាស់ដែលគាត់និយាយខឹងតាជំនោតនេះចង់ឲ្យចាយល្អចាចាហ្នឹងហើយដល់ពេលចុងក្រោយនេះខ្ញុំចង់សួរថាចុងក្រោយដែលសារធ្វើម៉េចទោះបីជាតាក់កាត់ការក៏ដោយចាតែជីចៃជីកូនចុងក្រោយគ្នាវាមានពោះមានពង5ខែហើយនេះហើយនិយាយថាអត់ទទួលគ្នាទៅវិញនឹងយ៉ាងម៉េចទៅលោកអ៊ំចាអូខ្ញុំក៏អត់ទទួលដែរព្រោះវាអស់លទ្ធភាពហើយអត់និយាយថាអស់ទៅហើយចាខ្ញុំមកហើយសាច់ស្អុយដែរឥឡូវស្អុយដែរចា៎អត់មានគូថាឧទានសម្លាញ់តាហេតុអីបានមិនខំប្រាប់នឹងតាទោះបីនៅត្រង់ណាក៏ត្រូវរត់មកតាមិនដឹងដូចតាមដែរវាយមកទៅផងចា៎ដូចដែរវាយទៅផងចា៎ដែរខំខ្លាំងរហូតដល់ថាមិនអាចទទួលយកបានហ្នឹងតាចំណុចណាទៅលោកអ៊ំចា៎ចា៎ខ្ញុំណាស់និយាយថាហ្នឹងហើយតាំងពី
ដាច់បានហូរហាក់បោះតោះតែទីដល់បោះតែរហូតដល់យើងតាមនេះចឹងហើយរហូតជំនួយម្ដាយនេះនិយាយនៅបានហើយអត់ស្គាល់គេលំបាកចឹងណាហ្នឹងគេលំបាកគេឯងណាចាបាទធម្មតាទេតែខ្ញុំក៏ស្អែកដែរគាត់តែមានចាញ់ទៅខ្ញុំទេអត់រួចតែយកមកវិញធ្វើនឹងឡើងជាងទៀតមានឡើងជាងទៀតមិនអញ្ចឹងតែមកចាមានតែមានចាអញ្ចឹងមានន័យថាគឺមិនអាចទទួលយកបាននៅទង្វើគ្រប់យ៉ាងដែលធ្វើមកហ្មងណាលោកអ៊ំចាអឺយើងទីខ្ញុំជាជីតាមេហ្នឹងខ្ញុំបងនៅមកជីតាមកយកបកានេះខ្ញុំអត់ក៏អត់ទទួលបានដែរបើគាត់ទទួលខ្ញុំអាចទេទទួលម៉ែវាឲ្យនៅជីតាវាទៀតចុះបើមិនខ្ញុំមិនបានខាតដែរចាលោកចោដាច់ចែព្រោះតាមធម្មតាមនុស្សយើងចាស់ចាស់អីក៏ពោលពាក្យថាកាត់ទឹកវាមិនដាច់កាត់សាច់វាមិនបានណាទោះបីជាសាច់យើងវាយ៉ាងណាក៏ដោយក៏យើងកាត់វាមិនបានដែរវានៅតែជាពាក្យថាសាច់ចាស់ទោះបីយើងនិយាយពាក្យថាទទួលក៏នៅតែពាក្យថាក៏ចៅហ្នឹងនៅតែជាចៅអស់មួយជីវិតរហូតដល់ស្លាប់ខ្លាំងតែជាខ្មោចនៅតែចឹងក៏នៅតែខ្មោចចៅដែរចឹងណាហើយចឹងចាថាគេតែចឹងនិយាយថាចោដែលលោកអ៊ំនិយាយថាមិនទទួលស្គាល់ចោទៅគ្រួសារវិញនេះក៏នឹងបាត់យ៉ាងម៉េចទៅបាត់ចៅចោទៅណាតណៃក៏ទៅទៅឬក៏មិនជាមកគឺក៏វាបដាល់បានហ្នឹងអនុភាពហ្នឹងវាធ្វើឲ្យអាប់មុខអាប់មាត់ហ្នឹងបាក់មុខបាក់មាត់ហ្នឹងចា៎បាទនេះលោកតាំងវាអាចមានថាបីទេទូញមកចា៎ដល់មកចាញ់អញ្ចឹងណាដល់មកចាញ់អញ្ចឹងទូញមកមានថាបីទេទូញទៅបងជុំខ្វាកងមនុស្សមួយដល់អានទៅជុំគុំគុំបន្លាយនេះវាទៀតកងចា៎ចាលោកអ៊ំចាចាសុំតុងនេះខ្ញុំអត់បាននិយាយសួរដើម្បីចាញ់ចាឬឲ្យលោកអ៊ំខឹងអីទេតែខ្ញុំគ្រាន់តែចង់ថាអាក្នុងចិត្តខ្ញុំនិយាយចេញអញ្ចឹងខ្ញុំចង់សួរលោកអ៊ំឲ្យលោកអ៊ំជួយមានប្រសាសន៍ពីក្នុងចិត្តលោកអ៊ំមកវិញខ្ញុំចង់សួរថាចេះធម្មតាពួយពងវងតកូលរបស់យើងធម្មតាអ្នកណាក៏ស្រឡាញ់កិត្តិយសរក្សាខំប្រឹងថែទាំកិត្តិយសខ្លួនឯងតាំងពីក្មេងរហូតដល់ចាស់ដែលមិនធ្វើអំពើដែលខុសឆ្គងទៅនឹងសង្គមខុសឆ្គងទៅនឹងច្បាប់អញ្ចឹងលោកអ៊ំដើម្បីរក្សាកិត្តិយសគ្រួសារយើងទាំងខ្ញុំទាំងគេទាំងអស់គ្នាតែដល់ទៅពេលគ្រួសារយើងខំរក្សាកិត្តិយសឲ្យមានកិត្តិយសហើយស្រាប់តែចុងក្រោយមានកូនម្នាក់ឬចៅម្នាក់ដែលវាធ្វើឲ្យមានបញ្ហាដល់គ្រួសារអញ្ចឹងណាលោកអ៊ំតែយើងខ្លួនយើងដែលជាគ្រួសារដែលមានកិត្តិយសមានសម្ដៅនេះស្រាប់តែយើងអត់ទទួលស្គាល់សាច់ញាតិរបស់ខ្លួនឯងអញ្ចឹងណាអាហ្នឹងយល់ថាកិត្តិយសហ្នឹងយើងនៅរក្សាបានដែរលោកអ៊ំចា៎បាទរក្សាបានឲ្យស្អុយស្អុយទៅមួយយកកុំឲ្យតរទៀតគាត់គិតអញ្ចឹងថាទៅណាទៅទៅកុំឲ្យថាមកប៉ះពាល់ស្អីទៀតអញ្ចឹងចា៎ខ្ញុំចាប់ដាច់ហើយខ្ញុំឡើងខ្លាំងគាត់អត់ខ្លាំងខ្ញុំចាប់ខ្ញុំចាខ្ញុំចៅបងគូងងខ្ញុំចឹងហ្មងចាលោកអ៊ំចាព្រោះតាមធម្មតាឧទាហរណ៍ខ្ញុំយល់លោកអ៊ំធម្មតាតែយើងខឹងខ្លាំងចេះតែគឺចង់និយាយថាធម្មតាសាច់ញាតិទោះបីជាយ៉ាងណាក៏នៅតែញាតិនៅតែកូននៅតែចៅដែរទោះបីជាយ៉ាងណាក៏ដោយខ្ញុំនិយាយមុនដែរតែតាមណាដែរគឺនៅតែចៅដែរទោះបីស្អប់ពើគ្នាប៉ុណ្ណាក៏ដោយមិនទទួលក៏នៅតែពាក្យថាចៅស្លាប់ទៅក៏នៅតែខ្មោចចៅអញ្ចឹងតែគាត់ថាថាចៅចាគាត់ថាដែលយើងអត់ទទួលនឹងដោយសារតែយើងថាខូចមួយហើយវាខូចមួយនឹងតែចង់ក៏មកវាខូចតទៅទៀតណាប៉ុន្តែគេនឹងនិយាយអស់មួយជីវិតថាគ្រួសារយើងនឹងគឺមិនទទួលយកសាច់ញាតិខ្លួនឯងអាហ្នឹងมันជាប់អស់មួយជីវិតចឹងហ្នឹងអូនអ៊ំចាអេអត់ទេអត់ទេអត់ទេយ៉ាងយ៉ាងគេនិយាយថាគេចង់វិញវាតាមរ៉ាគេចង់ប្រោះគេចង់យល់ហ៎អូចាំក្រុមគ្រួសារបងអ៊ំគាត់មានគំនិតបែបហ្នឹងទាំងអស់គ្នាបានជាមិនទទួលស្គាល់បងស្រីទៅក្នុងផ្ទះបងវិញចុះឧទាហរណ៍ចេះអនាគតទៅព្រោះឥឡូវហ្នឹងបងស្រីគាត់ប្រាប់ថាឥឡូវគាត់កំពុងតាក់ទងទៅខាងក្រុមគ្រួសារខាងស្វាមីគាត់ហើយក្រុមគ្រួសារខាងស្វាមីគាត់ហ្នឹងគាត់ដូចជាទទួលស្គាល់ហើយនឹងដូចថាពុកម្ដាយគេគាត់ចិត្តល្អទទួលស្គាល់គេសុំទោសអីអញ្ចឹងណាចាចុះបើសិនថ្ងៃក្រោយទៅគាត់ដូចថាសាងគ្រួសារទៅស្វាមីក៏មិនអាក្រក់ទេសាងគ្រួសារទៅរកស៊ីទៅមិនមានទេតែក៏រស់រស់ដែរចាំកូនអីបានរៀនបានតូនមកដូចគេដូចឯងអញ្ចឹងណាបើគាត់ត្រឡប់ទៅរកក្រុមគ្រួសារវិញតើក្រុមគ្រួសារអាចនឹងទទួលយកគាត់ដែរទេលោកអ៊ំចាតែខ្ញុំមិនទាន់មានអាកាសទេព្រោះខ្ញុំជាជីតាមេឥឡូវនេះបើសិនជាមកតែបើជាលោកអ៊ំមកជាលោកអ៊ំលោកអ៊ំជាលោកតាដែរលោកតាមីក៏ដែរតែក៏ជាសាច់ញាតិដែរមិនអញ្ចឹងត្រូវទេលោកអ៊ំអញ្ចឹងឧទាហរណ៍បើក្នុងករណីដែលបងស្រីគាត់រស់នៅទៅ4-5ឆ្នាំទៀតទៅកូនបានរៀ
ឈានីគេថាទៅសុំទោសម្ដាយឪពុកយាយតាអីចឹងតើក្នុងនាមជាលោកលោកអ៊ំដែលជាលោកជីតាមានអ្នកតើអាចទទួលយកចៅបានអត់មកដល់ពេលហ្នឹងអញ្ចឹងតើមានកិច្ចសន្យាយកតាមទឹកខ្ញុំទេណាចាំតែមកវិញចូលសុំទោសមានកិច្ចសន្យាខ្វាច់គុំហើយរកលោកប្រពន្ធវត្តទេដល់បាត់បាត់តាមដងចាបាត់ដងចាបាទហើយចាំខ្ញុំទេណាចាខ្ញុំទេបាទខ្ញុំក៏មានកូនខ្ញុំក៏មានកូនដូចចឹងដែរកូនបងខ្ញុំទៅដល់គ្រូបង្រៀនផងចាបាទខ្ញុំកាច់កបតដល់ព្រោះឯងព្រោះបាត់ទៅទេព្រោះឯងទៅចាអញ្ចឹងមានន័យថាចុះលោកតាលោកអ៊ំអញ្ចឹងអត់មានន័យថាបើអនាគតទៅគាត់អឺមានន័យថាសាងកិត្តិយសសម្រាប់ខ្លួនឯងនិងសម្រាប់កូនសម្រាប់អីវិញមកមកធម្មតាវិញណាបើសិនជាទៅគឺគ្រួសារអាចនឹងទទួលស្គាល់បារម្ភរបស់សមាជិកគ្រួសារបងអូនស្រីហ្មងថាតើគាត់ជល់ឃើញយ៉ាងម៉េចហើយនឹងមានអារម្មណ៍យ៉ាងម៉េចចំពោះបងអូនស្រីនៅក្នុងពេលនេះណាចាចាហ្នឹងហើយអញ្ចឹងអរគុណលោកអ៊ំម៉ែទូអើយឲ្យជួយសតារៀបតទៅបន្តចិត្តខ្ញុំអូនេះគាត់ថាចិត្តគាត់ត្រៃណាណាខ្ញុំខ្ញុំបើវាវាຕ້ອງទៅគេថ្លៃគុំរហូតដល់អនុពលគាត់ដល់អាចារ្យមកថ្លៃគុំចូលចែកគ្នាហើយខ្ញុំទទួលបាត់ដល់ម៉ែហើយខ្ញុំថាវាខ្ញុំអត់ដឹងទេខ្ញុំមិនមានចាក់ទេចាចាយល់ហើយអូនហ្នឹងហើយអរគុណលោកអ៊ំដែលបានចូលរួមអរគុណច្រើនលោកអ៊ំចាចាហើយគាត់បានជួយចូលរួមជាមួយនឹង Show ABC តាមរយៈទូរស័ព្ទទេប្រិមិត្តពួកគាត់ចូលជួយតាក់ទងមកហើយយើងក៏សូមឲ្យគាត់ជួយរំសាយសិលេងហ្មងទៅដើម្បីឲ្យនេះថាបានដឹងទាំងសងខាងថាអារម្មណ៍យ៉ាងម៉េចអីយ៉ាងម៉េចណាតែបើចិត្តខ្ញុំវិញឧទាហរណ៍បើដល់ថ្នាក់ថាកាយខ្លួនជាមនុស្សល្អហើយអីហើយចាំបានហើយស្គាល់កំហុសហ្នឹងហើយព្រមទាំងស្គាល់កំហុសបើចិត្តខ្ញុំខ្ញុំទទួលអត់មានអីផងហើយមកសាងគ្រួសារឲ្យលោកបើគាត់មិនដឹងថាមុនព្រះអង្គមកធ្វើអីព្រះអង្គមិនដឹងរឿងគ្រួសារខ្ញុំផងកម្មវិធីកម្មវិធីអីចាំបានព្រះថាព្រះអង្គគឺជាសាច់ញាតិរបស់យើងតាំងពី7អង្គដែរហើយលោកថាព្រះអង្គព្រមទទួលដែរមុនមកចូលរួមមួយគ្នាចឹងទៅចា៎តែថាព្រះអង្គមិនដឹងរឿងយើងផងដឹងមុនមកធ្វើអីមុនធ្វើអីសូត្រនាំថាព្រះអង្គដាច់ពេលខុសពេលវេលាខុសខាតពេលវេលារបស់ព្រះអង្គសូត្រធម៌អីមិនចឹងអញ្ចឹងចាំចាំធ្វើកិច្ចសន្យានោះធ្វើឲ្យវាខុសទៀតតែមិនចាធ្វើឲ្យវាទៅធ្វើខុសទៀតធ្វើទៅវាបានអីមកវិញធ្វើធ្វើកិច្ចសន្យាវិញហើយលើក្រោយវាសំខាន់ចិត្តឯង7វត្ត8វត្តឯងចាំបើលោកសូត្រឲ្យគាត់ព្រមកាយកំដឹងធ្វើបែបហ្នឹងហើយចាមើលលោកអង្គទៅចានឹងចាំមកខមមិនចូលរួមច្រើនអូយកខមមិនប្រិមិត្តសិនចាំមិនអីសុំខមមិនប្រិមិត្តបើយើងគាត់ចូលរួមសិនក៏ប្រាប់ថាតែនោះគេអានខមមិនក៏បាយមកមនីហីលោកអ្នកកាន់កាមេរ៉ាដល់ហ្មងបើថាខ្ញុំក៏ធ្លាប់ខូចណាស់ដែរតែពុកមីងខ្ញុំមិនចាប់ដាច់ដល់ម្លឹងទេអីមួយទៀតនោះគឺបងឈ្មោះថាតាំងលីហុងអ្នកណាមិនចេះខុសក៏ប៉ុន្តែអ្នកណាមិនចេះខុសមនុស្សមិនទៅបដាមិនទៅបដាណាសំខាន់ខុសហើយចេះកែចាហើយក៏ថាគ្រូសាលោកតាដូចគាត់នៅប្រកាន់ខ្ជាប់អីដែលពីមុនមកមែនពីមុនទេប្រកាន់ភ្ជាប់នៅអ្វីដែលអ្នកនតីមិនធ្វើចាហ្នឹងហើយអរគុណសូមព្រមតិចចូលរួមអឡោះមៀបសួរអឡោះមៀបសួរចាបងសំចេងបងបងស្រីសំចាំផ្លែតបងមកបងស្រីសំចាំចាបងសំចេងចាអឺទៅទៅបាក់ចាអញ្ចឹងបងទៅទៅដែរចឹងសំបងសំបងស្រីចាចាអឡោះមៀបសួរបងស្រីអត់ទៅចាបងសំចេងលឹងហើយបងលឹងចាបងចាញ៉ាំសាំងមកបងចាហ្ឡូហ្ឡូចាចាបងលឺអូខេបងចង់ចូលរួមប៉ាអូនស្រីហ្នឹងណាចាបងចានឹងឯអូបងស្ដាប់ទៅវិញគួរតាហ្នឹងព្រោះតាំងរាំងអីបងមកចាពួកអីសំខាន់ខ្លួនហ្នឹងដឹងថាវាខុសហើយឥឡូវហ្នឹងនោះគ្នាវាវាក្មេងហើយពួកតាសម័យទៅគ្នាវាខុសពីខ្លួនព្រោះហើយប៉ុន្តែកំខុសអូនហ្នឹងមិនមែនមិនដែលគឺអូននឹងតតងទេគឺលើម៉ែនឹងទៅចា៎ឡើយហ្នឹងគាត់អត់ទទួលស្គាល់ទេច្រើនបាននិយាយជាមួយលោកអ៊ំមិញនៅខាងក្រៅដែរបងចាប់ខាងកំខុសក៏រួមខុសតាមម្ដាយនឹងឪពុកម៉ែដឹងថាគាត់ប្រមាថគាត់លែងយ៉ាស់គ្នាប៉ុន្តែគាត់អត់បានមើលថែបដៅកូនទៅឲ្យយាយតាមើលអញ្ចឹងណាគាត់ថាគាត់អត់ទទួលស្គាល់ទេកន្លែងហ្នឹងនោះខ្ញុំយកមានយកខុសហ្នឹងមកទេដែរហើយនឹងទៅខំរៀនខ្លួនអ្នកទៅពេលកំខុសធ្លាក់ទៅដល់កូនហើយដល់កូនមានដំណាក់កាលដល់នេះហើយសាច់ញាតិទៅកថាជ
បើសិនថាស្អុយល្មមៗយើងកាប់ធ្វើអកបើសិនថាស្អុយខ្លាំងយើងយកធ្វើប្រហុកមកសាច់យើងគេគាត់យើងកុំចាច់ឲ្យអ្នកដទៃបាក់សាច់យើងយើងគួរតែធ្វើផងចាស្អុយមិនគេអញ្ចឹងអញ្ចឹងដល់ពេលដែលគេទៅប្របាក់ជាមួយសាច់របស់យើងដែលយើងគាត់ថាសាច់យើងស្អុយហើយអ្នកដទៃទៅប្របាក់ដោយសារសាច់យើងហ្នឹងគឺគេនឹងលាគេយើងអស់មួយជីវិតហ្មងហ៎បងហ្នឹងហើយដល់តែយើងមានប្រតិកម្មអ្វីទៅថ្ងៃមុខបើសិនថាយើងយើងចង់មកធ្វើប្រហុកទៅយើងយើងទៅបាក់ឲ្យចិត្តទៅជារបស់សាច់យើងចាបងអរគុណបងសម្រាប់ការចូលរួមថ្ងៃនេះចាបងតាអរគុណបងហើយមិនសំខាន់ខ្លាំងពីយើងណាមកហើយ sponsor របស់យើងនៅក្នុងម៉ោងនេះមានវីកូតាក់ស៊ីចានឹងជួយស៊ីម៉ាហើយនឹងខាងក្រុមហ៊ុនហូលៀនចាចាជំរាបសួរហើយបាត់ទូរស័ព្ទមិនហើយនិយាយកើតហ្នឹងហើយជួយមើលគាត់ស្នើគាត់ជួយខ្ញុំខាងណាខ្ញុំមិនហ៊ានបញ្ចេញថាអាឡូជំរាបសួរបងនឹងនិយាយនៅខាងណាចាខ្ញុំតាក់ទងពីខាង ABC ហ៎បងនឹងនិយាយនិយាយតាមខាងចេញតាមចេញតាមម៉ែអាឡូនិយាយបាទចាជំរាបសួរលោកយាយលោកយាយខ្ញុំតាក់ទងពីខាង ABC លោកយាយអត់ចង់និយាយតែតាក់ទងបងប្អូនតាក់ទងមកតែតាក់ទងមកទៀតណាចាលោកយាយលោកយាយចាអត់អត់អត់អីលោកយាយគាត់តែចង់សួរលោកយាយហ្នឹងណាព្រោះអូនគាត់ចង់ជួបលោកយាយគាត់ណាស់ចាហៅឡូមែនចាបងបងជាម្ដាយបងប្អូនស្រីហុយមែនបងចាជាម្ដាយអូនចាបងចាហ្នឹងហើយព្រោះយើងតាក់ទងតែនេះយើងចង់ជួបមួយនឹងខាងលោកយាយលោកតាចង់សួរគាត់ពីអារម្មណ៍របស់គាត់ដូចថាគេលោកគាត់នៅស្រឡាញ់ស្នោះអ្នកចៅអីចឹងណាបងចាប៉ុន្តែលោកតាគាត់នៅទីនៅលោកយាយគាត់តែរឿងរបស់វាប៉ុណ្ណឹងឥឡូវលោកយាយឈឺហើយគាត់តាឡើងព្រោះចង់វិលនៅកន្លែងនេះចាគាត់ខ្ញុំខ្លាចថាមិនមកហ្នឹងម្ដាយខ្ញុំឆ្លាក់តទីនេះព្រោះគាត់នៅលើរឿងហ្នឹងដែរគាត់ឆ្លក់ចិត្តអត់បានអត់ឥឡូវគាត់ចាក់ខាងឈឺហើយចាបងចាអាឡៃនឹងអាខ្ញុំបងប៉ះចិត្តគាត់ទៀតនេះវើវើដល់មកពីបងឯងដែរហ្នឹងណាបងឯងលឺរឿងប៉ុណ្ណឹងបងឯងទទួលកូនទៅមើលថែទៅការពារគ្នាទៅអណិតគ្នាទៅម៉ាក់យាយគាត់ដឹងថាគាត់ពិបាកចិត្តដែរប៉ុន្តែគ្រាន់ថាយ៉ាងណាគាត់បានឃើញមុខចៅគាត់ដែរដល់បងឯងអត់ព្រមទទួលចៅទៅវិញកូនទៅវិញសោះដល់ចឹងគាត់ពិបាកចិត្តខ្ញុំទទួលហើយប៉ុន្តែខ្ញុំពិបាកបើនិយាយទៅអូនឯងមិនជឿទេបើស្ដាប់រឿងនេះគឺខ្ញុំហ្នឹងមកដាច់ធំកូនទេមកដាច់ខ្មៅតែទីបញ្ចប់ខ្ញុំវិឆ័យកោះគោមិនលើកទី1អូនលើកទី5ហើយលើកទី5មកទីធ្វើបាបទៅអ៊ីតាម៉ែឲ្យបងប្អូនទាំងអស់ពីបងផ្ទះយើងលួចទៅទីជំនួសវាអាតាមពើចិត្តហើយក៏វាអត់នឹងមកដាច់នឹងខ្លួនដែរកថាផ្ទះក៏ខ្ជិលបាយក៏មកដាំធ្វើអីក៏ធ្វើចាំហូបព្រះសំបីខ្ញុំជាម្ដាយវាខ្ញុំទៅមើលវាឲ្យនេះថាខ្ញុំទៅមើលវាទីនេះនៅកំពង់ចាមចាត្រឡប់ត្រឡប់ក៏ដល់យប់ក៏ទៅបានណាគេក៏ទៅទៅមើលថែទាំវាឃើញកូនតក់ខ្លែកយប់តាមបីតាមបីកូនម្ដាយក៏ទៅហើយនិយាយក្នុងប៉ុស ABC ខ្ញុំនិយាយចឹងខ្ញុំអាចតោខ្ញុំខ្ញុំអាចជួយបានទេព្រោះឯងខ្ញុំថាតបបីខ្ញុំធ្វើម្ដាយនេះខ្ញុំឈឺបងវាឯងដាក់បាយបងឲ្យម៉ាក់នេះអត់ធ្វើឲ្យម៉ាក់ខោទេសុខចិត្តខ្ញុំវាតាមធ្វើខ្លួនឯងតបបីអាចម្ដាយអត់ខ្លែកពួកវាមិនគួរឲ្យណែនេះចិត្តខ្លាំងណាស់វាអត់ស្ដាយខ្ញុំទេតែខ្ញុំស្ដាយវាតបបីខ្ញុំមិនឲ្យជាមួយបងប្អូនបងប្អូនចាំណាបងប្អូនមកណាតែតំបីតើថៃលោកដូរហ្នឹងណាតែថៃ
លក់ដូរហើយវាលក់យកលុយបាយមានមួយប្រុសប្រុសបោកយកលុយខ្ញុំនឹងទួហើយណាក៏មានការលក់ដាច់ដែរខ្ញុំស្អាតចឹងមិនថាខ្ញុំស្អាតខ្ញុំដាច់មួយរបស់ចាស់ចឹងស្រុកមកទៅវិញឯណាអ្នកមីងក៏អត់ទទួលកូនត្រឡប់ទៅវិញដែរណោះខ្ញុំអត់ទទួលទេដាច់ខាតបើវានិយាយក្នុងបុយអីទេខ្ញុំនឹងចិត្តខ្មៅគ្មានចិត្តវិកលចំពោះកូនទេទៅពេលខ្ញុំមានស្បីក្រើយចាយើណាយ៉ាងម៉េចគូខ្ញុំនៅកន្លែងនេះឲ្យលុយនេះចាយតែបើវានិយាយចេញមកខ្ញុំនឹងមិនមានទីម្ដាយរបស់វាយាយមកទុបីខ្ញុំមិនមែនជាមួយភាពបបាវាពួកខ្ញុំត្រលួយចាយតែនៅមួយដោពួកអីខ្ញុំបាននៅមើលវាទេខ្ញុំទៅធ្វើការចាអញ្ចឹងអរគុណអ្នកមីងដែលបានចូលរួមជាមួយ ABC អ្នកមីងចាស្រុកមកអ្នកតាអត់ដែរចាអត់ឥឡូវនេះម្ដាយសម្លេងម្ដាយរបស់គាត់ប្រើសម្លេងស្បិតរូបប៉ិតសម្លេងប៉ិតហៅណងាយចឹងឥឡូវប្រមិនស្ដាប់ឲ្យយើងបានស្ដាប់លឺហើយអូនចាហៅជំរាបសួរមិនខនធម្មតាទេតែចាំនិយាយទៅច្បាស់ណាអីហ្នឹងតាមឈាមទៀតណងាយប៉ិតនិយាយឲ្យគាត់អាចទទួលបានទេនិយាយស្រាប់សេចក្ដីចេះមិនដឹងថាអូនខុសធ្ងន់ប៉ុនផ្ដុំដល់កម្រិតណាចាបានជាដល់ថ្នាក់គាត់ឆ្អែតដល់ម្លឹងដល់ថ្នាក់ទាំងគ្រួសារទាំងអស់ទាំងសមាជិកស្បែកតែម្នាក់ក៏មិនទទួលយកដែរមិនដឹងជាបងស្រីទៅធ្វើស្អីខ្លះដល់ថ្នាក់ហ្នឹងមិនដឹងហើយនឹងបានជិះធ្វើគ្រួសារគេឆ្អែតដល់ថ្នាក់ណាអត់ដឹងថាខុសធ្ងន់មកប៉ុណ្ណេះប៉ុណ្ណាដល់ពេលស្ដាប់គ្រួសារនិយាយទៅបានមានអារម្មណ៍ថាខុសទៅខុសទៅខុសទៅហើយធ្ងន់ខ្លាំងហើយអីច្រើនច្រើនក៏ដូចភ្នំដែលរកអាចអស់ណាធ្វើឲ្យគ្រួសារគេមិនអាចទៅយកអូនស្រីបានណាមែននេះតែខុសប៉ុណ្ណាក៏វានៅកូននេះដែរខុសប៉ុណ្ណាស្លាប់ទៅនៅតែគេហៅថាខ្មោចកូននឹងឯងដដែលស្លាប់ទៅគេហៅថាខ្មោចចៅយាយនឹងដដែលស្លាប់ទៅគេថាខ្មោចចៅតាដដែលស្រាប់មកគឺតើតួខុសត្រូវចំពោះសមាជិកខ្លួនឯងដោយបងស្រីក៏គាត់និយាយថាកុំបណ្ដោយឲ្យសាច់ញាតិរបស់ខ្លួនឯងទៅឲ្យអ្នកដទៃទទួលរងទុកជំនួសគឺពីព្រោះគ្រួសាររបស់យើងនឹងមិនមានកិត្តិយសទេគឺគេនឹងដៀលក្នុងចិត្តគេរហូតអស់មួយជីវិតចា៎ពីព្រោះគេឃើញទង្វើដែលយើងបានធ្វើចំពោះសមាជិកគ្រួសារខ្លួនយើងមិនមែនគេអណិតទេតែគេធុញមិនបានត្រូវយកសាច់ញាតិខ្លួនឯងដែលខ្លួនឯងជាអ្នកបង្កើតមកនេះឲ្យតែអ្នកដទៃទទួលខុសត្រូវឲ្យសង្គមជាអ្នកទទួលខុសត្រូវចឹងនិយាយពាក្យថាអត់ទទួលហ្នឹងគឺក្នុងចិត្តតែយើងចូលអារម្មណ៍របស់គាត់ដែលគាត់ប្របាក់ខ្លាំងណាស់គាត់មិនដឹងជាត្រូវទទួលទៅនឹងបំផ្លាញស្អីគាត់ទៀតបងអូនស្រីអាចនឹងធ្វើរឿងខុសច្រើនតែពួកយើងអត់ដឹងខុសធ្ងន់រហូតដល់គ្រួសារមិនអាចទទួលយកបានយើងមិនដឹងទេនេះហ្នឹងហើយយើងចូលអារម្មណ៍ប្របាក់របស់ពួកគាត់តែដល់និយាយពាក្យថាមិនទទួលខុសត្រូវចំពោះនេះទេណាចង់ទៅណាក៏ទៅចង់ទៅណាក៏ទៅទៅហ្នឹងហើយអត់ដឹងហើយនិយាយថាមិនខ្វល់ផ្ញើតែមួយម៉ាត់ថាកុំឲ្យគេដៀលក្នុងចិត្តអស់មួយជីវិតពួកពេលណាគេឃើញបងអូនស្រីគេអញមិនត្រូវបានមកទទួលទុកជំនួសគ្រួសារគេទៅគេក្តៅក្រហាយចាក់ក្តៅក្ហាយមូមងវាអត់សុបាយចិត្តនឹងគ្រួសារនឹងហ្មងឯដែលលពូគាត់និយាយថាបោះតាមួយនឹងចោលហើយវាទៅហើយអត់ទេពេលណាគេនឹកឃើញគេនឹកឃើញថាគ្រួសារលពូនឹងមិនហ្មងហ្នឹងហើយគេឃើញគេឃើញពេលណាគេនឹកឃើញពេលនឹងឃើញគេនឹកឃើញពេលនឹងគ្រប់ពេលពេលគេគាត់មួយចិត្តចិត្តថាគ្រួសារនឹងមិនហ្នឹងហើយហ្នឹងហើយចឹងគាត់ថាចង់និយាយដើម្បីឲ្យគាត់បន្ធូរអារម្មណ៍ខ្លួនឯងហើយបកត្រឡប់មកគិតវិញថាខ្លួនឯងមានកាតព្វកិច្ចអ្វីខ្លះចំពោះសមាជិករបស់ខ្លួនឯងតែប៉ុណ្ណឹងទេមិនមានន័យថាគាត់អាក្រក់គាត់ខុសទេយើងដឹងថាបងអូនស្រីវាខុសប៉ុណ្ណាយើងអត់ដឹងពីទំហំនៃការខូចខាតបាត់បង់ទ្រព្យសម្បត្តិរបស់គ្រួសារយើងអត់ដឹងទេមែននេះតែគាត់តែស្ដាប់ការនិយាយនិងការពិបាកចិត្តរបស់ក្រុមគ្រួសារគាត់ទាំងអស់គ្នាបានធ្វើឲ្យយើងគិតថាងាប់ហើយគ្នាកូនមិនដឹងចិត្តទៅធ្វើស្អីខុសខ្លះទេបន្តថ្នាក់ម៉ែឪវាទប់លែងជាប់អញ្ចឹងដល់ថ្នាក់នឹងទៅហើយណាយល់ទេបន្តតែសារតែរឿងរ៉ាវរបស់យើងបងអូនស្រី2ម៉ោងកន្លងផុតមកហើយហើយយើងបានសម្ភាសន៍រឿងរ៉ាវនឹងបញ្ចប់សាច់រឿងហើយរឿងដែលមកនឹងទៀតចេញអត់ចិត្តទេអត់ចិត្តទេចិត្តឲ្យដាក់ចិត្តដូចមុនទេក៏ដាក់ចំតែកណ្ដាលវិញអឺខ្ញុំអត់ទៅ live ពីមុខមក live ដែរតាចេះណងឯងចាំប្រមិញស្ដាប់បងយើងដែរកំពុងតែស្ដាប់គាត់បានដឹងរឿងរ៉ាវនឹងបច្ចប់សាច់រឿងមកតាំងពីមកចេះវាមកមុន2ម៉ោងកន្លងផុតហើយចេះអញ្ចឹងនៅសាមកនេះចុងក្រោយដែលយើងចង់ក្រោយបងស្រីមកវាចុងក្រោយហ្នឹងគឺដើម្បីចែកដែលសារតែប្រមិញស្ដាប់បងយើងគាត់បានរ៉ាវឥឡូវយើងដឹងហើយរឿងសន្តិភាពគ្រួសាររបស់គាត់ថាវាយ៉ាងម៉េចណាថាគាត់
គិតមិនអីមិនហ្នឹងនិយាយនឹងអស់ហើយតើបើនេះយើងអត់តន់ដឹងហ្នឹងចង់ដឹងថាតើបន្តទៅទៀតបងស្រីនឹងទៅណាអ្នកណាទទួលខុសត្រូវលើជីវិតរបស់គាត់ហើយនឹងកូនចា៎ហើយចា៎ពួកដែលយើងគិតហ្នឹងយើងគិតថាសំខាន់ដែលបារម្ភហ្នឹងគឺរឿងថាចុះអ្នកណាទទួលខុសត្រូវកូនមួយតមូលនៅក្នុងពោះនេះចា៎ឲ្យលុយគេ300ដុល្លារចេញមិនត្រូវប្តីហ្នឹងណាឬក៏បណ្ដាពួកខ្មែរថាគាត់នឹងគិតយ៉ាងម៉េចដែរចា៎ណានេះចៅគាត់មួយហ្នឹងឯងចៅគាត់ដែរចាប់គេលោគាត់មានគំនិតថាចង់អឺនេះថាប្រាប់កូនប្រាប់អីឲ្យមិនទទួលខុសត្រូវអីចឹងណាក៏យ៉ាងណាក៏ជួយទំនុកបំរុងឲ្យលោហូតើគាត់កើតកូនមកសិនហ្នឹងហើយយ៉ាងម៉េចយ៉ាងម៉ាហ្នឹងយើងសូមមកព្រះមេនស្ដាប់ឲ្យយើងហ្នឹងក៏ចាំស្ដាប់បន្តទៀតចាហ្នឹងហើយតែមុនពេលដែលឲ្យព្រះមេនស្ដាប់ឲ្យយើងចាំស្ដាប់ឲ្យដឹងរឿងរ៉ាវថាវាមិនអីម៉ាណាយើងសូមព្រះមេនយើងចូលរួមប្រាយសិន3 4 5នាក់សិនចាព្រះមេនយើងចាំទៅបាត់ជាប់ទេច្រើនពេកតែច្រើនពេកតែព្រះមេនសូមខ្លីៗទៅដើម្បីយើងនិយាយបានព្រះមេនស្ដាប់ឲ្យយើងមានកំណត់បានច្រើនមិនចឹងណាចាហើយអ្នកបងស្រីគាត់ចាំបន្តវគ្គបន្តទៀតបន្តពីព្រះមេនបន្តពីព្រះមេនមកបងស្រីគេនៅថៃទៅណាទៀតខ្ញុំមានប្រមាណជាច្រើនបារម្ភពីគាត់ដែរចាចាឥឡូវសុំជួបមកប្រមាណយើងមករូបសិនមកធីជំរាបសួរបាទជំរាបសួរចាបងសុំជួយបងបាទអឺបាទខ្ញុំសូមជម្រាបសួរខ្ញុំសូមនិយាយទាំងក្រុមភេកីទាំងប្រមាណដែលខ្ញុំបានប្រាប់លឺតូមិញហ្នឹងណាអឺតែជួយបងខ្ញុំសូមនិយាយរឿងបងស្រីខ្ញុំគាត់ថាបងស្រីគាត់តែអឺបងរំលងខ្លួនឯងគាត់តែធ្វើអីដែលយើងអាចពឹងលើខ្លួនឯងបានណាកុំជាយើងពឹងលើអ្នករដីព្រោះបាទព្រោះថាបើតាមត្រាប់ទៅដូចជាអត់មានអ្នកណាគួរឲ្យទុកចិត្តបានទេដូចតែបងប្តីខ្មែរតែគាត់ថាដល់ចិត្តល្អណាស់ក៏យើងមិនដឹងថាម៉េចដែរចា៎បាទអញ្ចឹងជំរឿនមួយបើតាំងជាគាត់អាចទៅនៅជាមួយបងប្តីខ្មែរគាត់ហ្នឹងខ្ញុំសូមថាអាចឯងគេអាចជួបអ្នកនងមួយគាត់ដើម្បីដឹងសុខទុក្ខគាត់ផងអាហ្នឹងតាមចិត្តខ្ញុំខ្ញុំគិតអញ្ចឹងណាចា៎បាទតើហើយមួយទៀតនិយាយចំពោះគ្រួសារគាត់វិញខ្ញុំគិតថាគ្រួសារគាត់គាត់ថាប្រពន្ធស្រីជាមនុស្សបាក់និយាយរឿងអីហ្នឹងខ្ញុំជឿជាក់ 100% ព្រោះខ្ញុំមើលទៅគឺគ្រួសារគាត់គឺបាក់និយាយគ្នាទាំងអស់បាទមើលទៅដូចគ្នាហ្មងគ្រួសារគាត់ហើយមកនិយាយនេះត្រូវតែដូចជាលោកតាមិញគាត់ថាលោកតាមិញគាត់ថាពូជគាត់អត់មានអ្នកខូចខលទេប៉ុន្តែជាការពិតកំពុងតែមានហើយគឺប្អូនស្រីហ្នឹងអមុននឹងទៀតគាត់ប្រាប់ថាកូនរបស់គាត់កូនប្រុសគាត់បកកើតដែលធ្វើគ្រូបរិញ្ញាណម្នាក់ទៀតអូចឹងបានពីហ្នឹងចឹងខ្ញុំនឹងនិយាយដល់ហ្នឹងដែរព្រោះអត់យើងឃើញគាត់តែរឿងប៉ុណ្ណឹងយើងឃើញប្អូនស្រីមួយហើយម្ដាយប្អូនស្រីហ្នឹងក៏មានប្រវត្តិបាយបាក់គ្រួសារដែរចានិយាយទៅដល់ប្អូនគាត់ណាកូនប្រុសណាមានអស់ទាំងចឹងហើយតែបានជាគាត់អត់ទទួលស្គាល់តាមពិតអាហ្នឹងគាត់តែជាការដែលប្រកាន់ជ្រុលរបស់គាត់ថាអីគេបាក់យល់ឡារឿងអីលោក7អង្គអីមិនគាត់អានេះតែចេះតែប៉ិតបើស្រួលនិយាយស្រួលស្ដាប់តែគឺមិនបាច់ទទួលខុសត្រូវហ្មងស្រួលកុំអញបាក់ចា៎ក្រុមនេះរត់នោះរត់ប្រសាទាំងឯងនិយាយចំពោះម្ដាយគាត់ដែរព្រោះថាធម្មតាទេការដែលមានកំហុសឆ្គងវាធម្មតាមិនគាត់លើកលែងបានក៏លើកលែងទៅមិនលើកលែងបានក៏ហើយទៅប៉ុន្តែគាត់ខ្ញុំចង់និយាយថាអាហ្នឹងមកជាទំនួលខុសត្រូវរបស់គាត់ព្រោះប្អូនស្រីឥឡូវទោះថាមូលហេតុដែលមានប្អូនស្រីនៅលើពិភពលោកហ្នឹងតើតាអ្នកណាគេចា៎ហើយឯងឯងអ្នកមីងខ្ញុំខាងមីងមិនដឹងអ៊ំមិនដឹងឯងឯងថាអ្នកមីងពេលហ្នឹងគាត់មិនបានស្គាល់ប្អូនស្រីទេឯងគាត់គិតស្អីគ្នាគាត់ខ្លួនឯងទេហើយក៏មានគេមកឲ្យគាត់មិនទទួលខុសត្រូវអញ្ចឹងខ្ញុំមិនដឹងថាម៉េចដែរប៉ុន្តែអាហ្នឹងខ្ញុំគិតថាអាចំណិតខ្ញុំទាំងអស់ហ្នឹងខ្ញុំនិយាយចំពោះប្រិយមិត្តអ្នកស្ដាប់ទេព្រោះគ្រួសារគាត់ខ្ញុំគិតថានិយាយមិនបានទេចាបងអរគុណបងអញ្ចឹងជាសំណងពរខ្ញុំគាត់ថាសូមឲ្យ ABC ជួយតំណាក់តំណងមួយអូនស្រីដើម្បីទាំងសុខសុខគាត់ហើយចង់ខ្ញុំចង់ឲ្យអូនស្រីពង្រឹងចំហខ្លួនឯងព្រោះខ្ញុំជឿជាក់លើអ្នកណាព្រោះសូមមិនថាម្ដាយឪពុកក្មេងគាត់ហ្នឹង
តោះខ្ញុំមិនមានជំនឿដែរដែលគាត់និយាយថាល្អហ្នឹងតែខ្ញុំទៅមិននិយាយរៀបរាប់រឿងដែលគាត់បាននិយាយហើយទេព្រោះវានាំឲ្យខាតពេលណាចាបងអរគុណបងចឹងខ្ញុំទៅតែប៉ុណ្្នឹងចុះអរគុណច្រើនចាអរគុណច្រើនសម្រាប់ការចូលរួមណាព្រមទាំងស្ដាប់ឲ្យយើងមួយធីចាអរគុណមួយធីចាសូមព្រមទាំងបន្តគឺអ្នកមីងនំចាឡូយជម្រាបសួរចាចឹងណាអូនចាសូមចាចាចាអូនណាតាមការប្រកបដូចការបាត់បាត់តាមការដាក់ហើយមានតែឲ្យកូនស្រីនឹងសំខាន់ធ្វើខែតពីខ្លួនឯងចាកូនទៅខ្ញុំនិយាយមកលេហើយចាំធ្វើការតាមដោយទៅពេលដែលយើងមានលុយកាក់ហើយយើងអាចទៅគាត់បានហើយខាងខ្លាញ់តាយាយខ្លាំងណានៅខាងខាងគាត់គាត់ទៅខែធ្វើខែតពីដើម្បីកូនចាពេលកូនចង់លេហើយនឹងខំដល់លុយចាំគាត់ទៅហើយនឹងតាមលុយប្រលេងគាត់ទៅបើថាដឹងថាក្រុមគ្រួសារគាត់បាត់សម្រាប់ចាំចាំតែតែតែអត់ទេតែគាត់បាត់ព្រោះមិនបាត់លេខខាងម៉ែចាគាត់អត់ទេស្វែងទៅកែខ្លួនឯងអរគុណខ្ញុំលើកលេខខាងនេះទៅលេខគាត់បាត់លេខខាងឯងព្រោះតែមកចាចាចាអេស៊ីជំរាបសួរចាចាអរគុណច្រើនអរគុណច្រើនសម្រាប់ជួបរួមសម្រាប់យើងមករូបទេចាចាពីអ្នកគាត់មានភាសាខ្លំៗមកគាត់មកណាចាសូមជំរាបសួរចាសំជើញមកចាតែខ្ញុំសូមចូលរួមបន្តិចរឿងបងស្រីហ្នឹងបាទនិយាយមិនគិតថាយ៉ាងមានឈ្មោះដែរអ្នកបងស្រីជាម្ដាយគាត់ថាគាត់មិនអាចទទួលយកបានហើយវាជាគេតាទៅចូលរួមខាងមុនវិញហ្នឹងចាចាគាត់ថាមិនអាចទទួលយកបានព្រោះគាត់អត់មានពូជគាត់ពូជគាត់គឺអត់អញ្ចឹងតែមកគាត់ថាអញ្ចឹងណាចាក៏អត់ទេលោកតាអត់ដាក់ទៅតើបើអត់មានចឹងគឺថាម្ដាយបងអូនស្រីគឺលំដាច់ជាមួយលោកតាហើយគាត់ក៏មានកត្តាមានប្តីមួយស្រីពីរអីចឹងហើយគាត់យើងគាត់តែដឹងថាគ្នាខុសហើយខ្ញុំនិយាយចោលថាខុសហើយក៏យកទៅកែប្រែឬក៏ទៅយកគាត់ទៅថាណែនាំគាត់ទៅហើយគាត់មានកូនអីចឹងទៅគាត់ចូលតែចូលទៅក៏គាត់តែថាតែជួយខែតាគាត់ទៅមនុស្សយើងហើយយើងពូជណាពូជយើងហ្នឹងចាបាទកាត់បាច់យើងដាច់កាត់តែយើងដាច់កាត់បាច់យើងបានទេចាយើងគួរតែយកទៅអោបរំទៅយើងខ្ញុំទៅព្រោះព្រោះតាគាត់មានពូជគាត់ព្រោះតាគាត់អញ្ចឹងថាគាត់ទៅកូនប្រុសណាមានអីអញ្ចឹងចាំណាហើយយើងត្រូវបងខ្ញុំចង់ឲ្យគាត់ទទួលយកទៅព្រោះយើងមើលឃើញជុំកាមនៅយើងយើងមើលឃើញតែកន្លែងខោហ្នឹងហ៎ចាដូចថាលោកតានឹងចាស់ហើយលោកតាទៅវត្តជាពាក្យលោកថ្មីជាពាក្យថ្មីថ្មីលោកតាថាអត់យ៉ាងឲ្យប្រឡាក់សោះចាំឲ្យប្រឡាក់អីតែនិយាយដល់ដល់ផ្លេតហ្នឹងដួលប្រឡាក់ពលាពាក្យលោកតាមានវាចង់ដួលអស់លោកតានឹងចង់ដួលអស់ចាតែបាទលោកតាយល់ចឹងបានហើយខ្ញុំនិយាយថាពួកតាមគ្នាវាទៅតាមកន្លែងជាដល់ទៅពួកតាមគ្នាគេតាមពូចឹងហីបាទបាទជាដល់ទៅចឹងទៅកូនតូចមិនខ្លួនតូចខ្លួនធំខ្លួនធំហីជាខ្ញុំហីចាយើងយកទៅឲ្យក្រុមគាត់ទៅពួកគាត់ទៅនៅវ័យរៀនក្មេងដែរព្រោះគាត់ទៅកាពេលនេះគាត់ដឹងខុសតែគេទៅគាត់ដឹងខុសយើងមិនអាចវាយស្មានត្រូវទេតែតែចឹងណាចាចាអរគុណច្រើនសម្រាប់ការចូលរួមមកចាអរគុណណាស់ត្រូវស្ដាប់ឲ្យយើងគាត់មានគំនិតល្អល្អមែនតើណាចឹងតែកំណត់ត្រីមនុស្សស្ដាប់ឲ្យយើងទៅឲ្យតែបងអូនស្រីផងហើយមិនដឹងថាគេស្ដាប់ទទួលយកបានប៉ុណ្ណាហើយនេះចាំតែជាស្ដាប់ហើយទទួលយកទុកក្នុងចិត្តខ្លួនឯងយកទៅប្រាការនឹងបានប៉ុណ្ណាគ្រាន់តែចង់ប្រាប់ថាយ៉ាងណាបងអូនស្រីកុំឲ្យយកគំរូតាមក្រុមប្រសាទរបស់ខ្លួនឯងយ៉ាងណាខ្លួនឯងត្រូវតែចាំទុកក្នុងចិត្តបន្តទៅទៀតនៅថ្ងៃអនាគតថ្ងៃមុខតទៅមានកូនមានចៅតទៅទៀតឲ្យដឹងថាយ៉ាងណាគឺជាសេចក្តីរបស់ខ្លួនឯងខ្លួនឯងត្រូវតែមកទទួលខុសត្រូវដាច់ខាតមិនត្រូវបណ្ដោយឲ្យសេចក្តីខ្លួនឯងទៅសង្គមទទួលខុសត្រូវទេនេះគាត់កំពុងតែបោះទៅឲ្យសង្គមទទួលខុសត្រូវហីអញ្ចឹងគាត់ឬជាមនុស្សនៅក្នុងសង្គមបែបណាទៅដែលបណ្ដោយ
ឲ្យសាច់ញាតិខ្លួនឯងទៅទៅសង្គមជាអ្នកទទួលបានត្រូវមានន័យថាគ្រួសារគាត់យករួចខ្លួនចា៎ហើយពាក្យនេះគេនឹងនិយាយបែបហ្នឹងតទៅអស់មួយជីវិតអញ្ចឹងមានន័យថាមិនមែនថាឲ្យគ្រួសារគាត់ទេប៉ុន្តែចង់យកគាត់ទៅធ្វើជាគំរូមួយសម្រាប់សង្គមរបស់យើងអាចថាជាគំរូមួយដែរគំរូមានន័យកណ្ដាប់តាំងហ្នឹងទេសម្រាប់សង្គមរបស់យើងដើម្បីសង្គមរបស់យើងថ្ងៃក្រោយគឺឲ្យគ្រប់គ្នាបានដឹងថាអ្នកយ៉ាងណាគឺត្រូវខំប្រឹងថែទាំការពារគ្រួសារខ្លួនឯងបានល្អកុំឲ្យវាធ្លោតែមានបញ្ហាអញ្ចឹងហើយបើធ្លោតែមានបញ្ហាហើយទៅបីស្អប់ខ្ពើមខំប៉ុណាក៏ត្រូវតែមកទទួលខុសត្រូវដាច់ខាតមិនត្រូវຕົកបណ្ដាឲ្យសង្គមទទួលខុសត្រូវទេដែលសារទៅបណ្ដាឲ្យសង្គមទទួលខុសត្រូវហ្នឹងបាន ABC មានក្មេងកំព្រាមកគោច្រើនមែនស្រីដែលត្រូវព្រោះសារបងចាំមកគោប្រេតធ្វើបាបឯហ្នឹងគឺនៅជាណាដែលសារតែបណ្ដាឲ្យសង្គមរបស់យើងហ្នឹងគឺឲ្យទទួលខុសត្រូវលើរឿងហ្នឹងហើយគេយើងមានពេលទៅធ្វើអីទៀតរងថ្ងៃនេះក្រៅពីមើលក្មេងចាចង់តែធ្វើអីផ្សេងទៀតល្អល្អសម្រាប់សង្គមក៏ធ្វើអត់ចាញ់បើឡាយលវលមើលក្មេងដូចនេះវាបង្កាក់ទាំងអស់របស់សង្គមយើងនៅពេលដែលមានបញ្ហាអញ្ចឹងកាត់ឡើងកាត់ទៅច្រើនអញ្ចឹងសង្គមថាវាជាគំរូមួយដែរណាអញ្ចឹងឥឡូវយើងកុំឲ្យយូរពេកនេះត្រឡប់ចូលមកបងស្រីចាព្រោះអ្នកមីងឈប់ហ្មងអឺអ្នកមីងនេះចាតែគាត់តាក់តោមិនក៏សុំនិយាយមួយម៉ាត់ក៏ថាលើលោកនេះប្រហែលជាមានឪពុកម្ដាយដូចបងស្រីតែមួយរូបទេដែលគាត់ចិត្តដាច់ជាមួយកូនបែបហ្នឹងចាគាត់សុំនិយាយតែមួយម៉ាត់ហ្នឹងហ្នឹងឯងថាគាត់មិនចិត្តដាច់ទេគាត់បើគាត់ចិត្តដាច់មិនគាត់ប្រាប់យើងថាគាត់កេងមួយលក់មួយយប់ពីរយប់ហើយនោះគាត់ចិត្តមិនដាច់តដែលម៉ែទៅវិញមិនគិតតែហ្នឹងហ្នឹងគាត់មករឹងគាត់ចិត្តរឹងចាចិត្តរឹងប៉ុណ្ណឹងតែបើថាឲ្យចិត្តដាច់មិននេះថ្ងៃក្រោយច្បាស់ជានៅតែបងប្អូនស្រីមានអនាគតតើអ្នកឯងត្រូវខំប្រឹងធ្វើជាមនុស្សល្អហើយកុំគុំគាត់ចាពីព្រោះបងឯងគុំគាត់អ្នកឯងគិតថាអ្នកឯងនឹងធ្វើដូចគាត់អញ្ចឹងនឹងកាត់ការគាត់ដែរចាបងឯងគិតអញ្ចឹងមានន័យថាអ្នកឯងគឺកំពុងដើរផ្លូវខុសដូចគាត់ហើយយើងគិតថាគាត់ខុសហ៎ថាអត់ហើយបើយើងគិតថាគាត់ខុសយើងក៏ធ្វើតាមគាត់ដែរយើងខុសដែរចាគាត់តែកុំយកគំរូគាត់ទៅបានទេគាត់គាត់តែចិត្តរឹងគាត់ចិត្តគាត់មិននេះឯងគាត់មិនចិត្តរឹងចិត្តរឹងទៀតចាមាត់រឹងចិត្តរឹងតែប៉ុណ្ណឹងតែគាត់ថាការមាត់រឹងចិត្តរឹងរបស់គាត់នេះគឺមានអាចិតនៅក្នុងបេះដូងមួយដែលវាជ្រៅជ្រៅដែលគាត់ស្បែកតែខ្លួនឯងក៏អានអត់អាចិតនឹងអត់ដាច់ដែរតែខ្ញុំអានដាច់គឺយករួចខ្លួនចាអញ្ចឹងឥឡូវមកបងអូនស្រីវិញព្រោះចាក់មកខ្ញុំប្រែមិនប្រាប់ថាបងអូនស្រីទៅជាទៅណាឬទៅនៅជាមួយឪពុកម្ដាយកាលថាឪពុកម្ដាយក្មេងក៏ដែរក៏ត្រូវតែមានតែឲ្យយើងមានតែអ្នកផងដែរនៅពេលចង់ជម្រាបឲ្យបងអូនស្រីគាត់និយាយមកទៅចាតើទៅទៀតមិនអូនញ៉ាតើទៅទៀតនឹងខ្ញុំទៅនៅជាមួយតាក្មេងអ្នកក្មេងខ្ញុំគាត់ទទួលស្គាល់ឲ្យខ្ញុំទៅនៅជាមួយអត់គាត់បោះបង់ខ្ញុំចោលឲ្យបងចាចាហ្នឹងហើយគាត់ឲ្យខ្ញុំទៅក្នុងថ្ងៃហ្នឹងតែម្ដងអូហ្នឹងហើយគាត់ចាំទទួលជើងគ្នាជាមួយគាត់ពីពេលណាមកបាននិយាយមួយគាត់ពេលល្ងាចហ្នឹងគាត់ថាយ៉ាងណាក៏ប៉ានៅតែទទួលស្គាល់កូនពេលដែលកូនឆ្លងទន្លេគឺលឺប៉ាទាំងអស់រឹងដៃរឹងជើងកូនចេញទៅរស់ស៊ីប៉ាជួយលុយកូនរស់ស៊ីកូនចង់បើកអីធ្វើអីតាមកូនទាំងអស់គាត់និយាយអញ្ចឹងគឺគាត់មិនបោះបង់ចោលទេព្រោះថាគាត់អត់ខូចចិត្តដោយសារអីទៀតទេណាអូនចាហើយគាត់ថារឿងហ្នឹងក៏មិនបន្តតែខ្ញុំមកខាងគឺខុសមកពីកូនប្រុសគាត់ដែរអញ្ចឹងគាត់មិនបោះបង់យើងចោលទេចាចាហ្នឹងហើយប្រិមត្តព្រោះអញ្ចឹងបងស្រីគាត់នឹងទៅនៅជាមួយខាងអ្នកមីងលពូដែលជាខាងឪពុកម្ដាយក្មេងចាឪពុកម្ដាយក្មេងក្រុមខាងនេះបើយើងបានជួបប្រសាសន៍មួយគាត់ខាងក្រៅដែរគាត់ប្រាប់ថាគាត់ទទួលបងស្រីតែរស់នៅជាមួយគាត់ដោយសារកំហុសជាកំហុសរបស់កូនប្រុសគាត់ហើយម្យ៉ាងគាត់ក៏មិនស្អប់ខ្ពើមអីដែរម្យ៉ាងគាត់មានចៅរបស់គាត់នៅក្នុងពោះរបស់បងស្រីដែរប៉ុន្តែស្រុកយើងក៏បានព្យាយាមសុំឲ្យគាត់ជួយរំសាយសិលេងជាមួយយើងតែគាត់ថាគាត់សុំអត់ទេប៉ុន្តែយើងអាចតំណាក់តំណងជាមួយគាត់បានដូចមិនអញ្ចឹងតែមិនយល់ចាប្រហែលមិននិយាយថាឲ្យយើងតំណាក់តំណងជាមួយក្រុមគ្រួសារគាត់ផងដើម្បីដឹងសុខទុក្ខរបស់បងស្រីក៏ប្រាប់ថាយើងអាចតំណាក់តំណងបានគ្រប់គាត់មានលេខទូរស័ព្ទនេះទុកឲ្យឲ្យបងស្រីទៅផ្ទះទៅគាត់នឹងទទួលមើលថែបងស្រីប៉ុន្តែរឿងទាំងអស់វាតែប៉ុណ្្នឹងទេណាប្រហែលមិនហើយយើងក៏អស់ចាប់ដែរព្រោះយើងបានជួបសម្ដែងជាមួយនឹងពុកម្ដាយគាត់ដែរនៅខាងក្រៅតែដឹងថាពុកម្ដាយរបស់គាត់ហ្នឹងក៏ធ្វើការទទួលស្គាល់និងទទួលខុសត្រូវទៅលើកូនដែរព្រោះយើងដំបូងយើងឆ្ងល់ថាពុកម្ដាយរបស់ខាងប្រុសដឹងអត់បើគាត់ដឹងគាត់មិនបដាឲ្យកូនគាត់មិនធ្វើអាក្រក់អញ្ចឹងដាក់គេទេណាតែឥឡូវគាត់ដឹងពិតមែនហើយគាត់ក៏ទទួលបងស្រីតែដែរចូលអស់ខ្សែខ្លែងអញ្ចឹងយើងក៏យល់ស្របតាមគាត់ទៅណាប្រហែលតាមហ្នឹងណាគាត់តែចង់ប្រមូលសាច់រឿងទាំងអស់ពី3ម៉ោងកន្លងមកនេះប្រមូលចូលគ្នានិយាយតែមួយម៉ាត់ឲ្យខ្លីគឺម្ដាយឪពុកដែលមានកូនហើយមុនពេលសម្រេចចិត្តលែងលះគ្នាសូមមេត្តាពិចារណាឲ្យបានច្បាស់លាស់ថាតើខ្លួនឯងអាចធ្វើជាម្ដាយផងឪពុកផងឲ្យកូនបានដែរឬទេ
ចា៎ពីព្រោះយើងមានចំណងហើយចំណងរបស់យើងគឺកូនចា៎ហើយកូនគឺជាអ្នកដែលកូនគឺជាអ្នកដែលយើងត្រូវទទួលខុសត្រូវក្នុងជីវិតនេះចា៎ជីវិតកើតកូនមកហើយត្រូវទទួលខុសត្រូវអញ្ចឹងបីបាច់ថែរក្សាបើមិនទទួលខុសត្រូវបើដឹងថាខ្លួនឯងមិនអាចទទួលខុសត្រូវបានទៅអនាគតទេសូមកុំកើតកូនចា៎ដាច់ខាតក៏មានកូនបើដឹងថាខ្លួនឯងនឹងប្តីមិនអាចរួមរស់នៅជាមួយគ្នាបានទេហើយគ្រួសារដែលបានលែងលះគ្នាហើយចា៎សូមមេត្តាទាំងប្តីឬទាំងប្រពន្ធដែលលែងយ៉ាស់គ្នាហើយកូនទៅនៅខាងប្តីឬកូនទៅនៅខាងប្រពន្ធក៏ដោយសូមមេត្តាទុកពេលវេលារបស់ខ្លួនឯងឲ្យកូនផងបើមិនអញ្ចឹងទេកូននឹងខ្លាចជាក្មេងមិនល្អដោយសារតែអន់ចិត្តច្នៃថាឪពុកម្តាយអត់ស្រឡាញ់ខ្លួនត្រូវហើយអនាគតទៅនឹងបង្ករឿងបង្កបញ្ហាដល់សង្គមបង្ហោះបង្កបញ្ហាដល់ខ្លួនឯងហើយពេលនោះយើងនឹងចោទថាកំហុសមកពីកូនចា៎កូនក៏បានរឹងហើយយើងនឹងអត់ទទួលស្គាល់ថាមកពីយើងទេយើងបដិសេធថាស្ដាប់ទៅទៅទទួលស្គាល់តែអត់ទទួលស្គាល់ហ្នឹងយើងទទួលស្គាល់តែមាត់អញ្ចឹងយ៉ាងណាទីមួយក៏សូមឲ្យឪពុកម្ដាយទាំងឡាយមុននឹងលះគ្នាសូមមេត្តាគិតហើយគិតទៀតចា៎ដឹងថាប្រាកដក្នុងការរស់នៅជាមួយគ្នាមិនគាត់ដល់ថាលែងលះដឹងអារម្មណ៍ដឹងថាគាត់ប្រាកដខ្លាំងមិនគាត់ទទួលយកបានយើងអត់មានដែលខាត់ថាមិនលែងឬកុំលែងអីទេយើងគិតថាបើលែងសូមមេត្តាពិចារណាឲ្យបានច្បាស់លាស់ថាអ្នកនឹងត្រូវធ្វើអ្វីដើម្បីកូនរបស់លោកអ្នកចា៎អញ្ចឹងគឺក្មេងដែលឪពុកម្ដាយនៅអ្នកគ្នាអាចនឹងមានឱកាសខ្លាចជាក្មេងមានបញ្ហាដល់សង្គមគ្រប់ពេលចា៎អរគុណយើងអនុញ្ញាតសម្រាប់ចា៎អរគុណច្រើនព្រះមេត្តាកំពុងតាមដានស្ដាប់យើងសូមពេលអនុញ្ញាតសម្រាប់សិនហើយតើតោងជាមួយនឹងរឿងខាងបងអូនស្រីជិញយើងក៏បញ្ចប់ធម្មនឹងដូចគ្នាដែរចា៎បើសិនជាព្រះមេត្តាយើងមានអីចង់ចូលរួមក៏ទុកទៅចា៎យើងលេងបញ្ចប់ហើយណាព្រះមេត្តា